ធម្មសវណ្ណកាលោអយំភតន្តាពេលនេះជាពេលគួរនឹងស្ដាប់នៅព្រះធម៌ហើយសូមអនុមោទនីនមោតស្សៈភគវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមិមៈរតនតយំទូព្រះបង្គំខ្ញុំព្រះករុណាទាំងពីរព្រះអង្គសូមលើកកកំបងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះតៃរតដែលមានព្រះពុទ្ធរតព្រះធម្មរតព្រះសង្ឃរតអាទរេណះដោយសេចក្តីកិរិយាជ្រះថ្លាពងពោះបំផុតនៅក្នុងលោកសពសពការទាំងពួងរាប់អានចំពោះប្រគុណម្ចាស់សុភ័ក្របណ្ឌិតោយ៉ាងសុភាពព្រះគ្រូចៅអធិការវត្តមនីសេដ្ឋាអង្គដីនិងជាធម្មកតិកាចារគង់លោកក្រែធម្មាសនៈដល់ប្រសើរបានឱកាសរួមចំណែកសម្ដែងបទទេសនានាវេលានេះដោយសេចក្តីស្រឡាញ់រាប់អានចម្រើនពរញាតិញោមពុទ្ធបរិស័ទពុទ្ធមាមកជនចាស់ទៀនប្រធានបុណ្យសាធុសប្បុរសប្រុសស្រីលោកតាលោកយាយអាយដំលោកជំទាវភញើកតយុសអ្នកមានចិត្តបុណ្យទាំងអស់ដែលបានលះកាត់ពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យឆ្លងកាវដាសោតនាវេលានេះដោយសេចក្តីស្រឡាញ់រាប់អានក្នុងផ្លូវព្រះធម៌នាប្រពន្ធហសម័យថ្ងៃប្រហោះ3រោចរនោចខែស្រាបឆ្នាំរោងឆោតស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី22ខែសីហាឆ្នាំ2024នេះនៅនៅមូលដ្ឋាននៃភូមិប្រៃតតឹងឃុំសំរោងស្រុកសំរោងខេត្តតាកែវកូនចៅបាសិកាអៀងហនមានសទ្ធាជ្រះថ្លាបាននិមន្តព្រះសង្ឃចម្រើននៅកៅវតាសោតអរិយកាល3យប់និង4ថ្ងៃនៅពេលព្រឹកនេះហើយត្រូវប្រារព្ធកម្មវិធីឆ្លងនៅកៅវតាសោតដើម្បីឲ្យទិព្វសាលជូនដល់អ្នកចៃឋានទៅផងនិងជូនបុណ្យដល់លោកយាយបាទសកាអៀងហនដែលលោកមានប្រជញ្ញ85ឆ្នាំនោះផងព្រឹកនេះដោយមានការរាប់អានពីកូនចៅលោកយាយបាទសកាអៀងហនបានរតនាប្រសង់2ព្រះអង្គទៅទៀតបន្ថែមលើប្រសង់3វត្តដែលស្វាតជានៅប្រភរិតដើម្បីបាននិមន្តលើកឡើងពធទេសនាចែកជូនជាធម្មទានបន្តទៅទៀតព្រឹកនេះខ្ញុំបកណាអាត្មាទាំង2ព្រះអង្គបានការរាប់អានពីក្រុមគូសាផ្ដល់កតញ្ញូចូលរួមសម្ដែងពធទេសនាបែបបច្ឆាវិសាជនីតាមទំនៀមទម្លាប់ពីបុរាណាចារមកកាលណាមានសម្ដែងពធទេសនាក្រែពីអញ្ចេះយើងឲ្យឈ្មោះថាការទេសនាតាមបែបបច្ឆាវិសាជនីមានអ្នកសួរមានអ្នកឆ្លើយបច្ឆានឹងសួរវិសាជនៈឆ្លើយមហាថែអនុថែខ្ញុំមកកណាអាត្មាដែលកំពុងតែមានធរៈដីកានេះ
ព្រះនាមភិក្ខុសច្ចៈភានកោសែមសុភាប្រជាវត្តិកាវត្តធម្មនិមិត្តអង្គប្រៃមាននេតិជាបច្ចកាថែអ្នកចាំសួរនិងប្រគុណម្ចាស់ព្រះនាមសុភ័ក្របណ្ឌិតោយ៉ាងសុភាពព្រះគ្រូចៅអធិការវត្តមនីសិដ្ឋាអង្គក្តីមាននេតិជាវិសច្ចកាថែចាំឆ្លើយមានសួរមានឆ្លើយដើម្បីបានដេញដោលធរអាសិក្ខាវិន័យជួនញាតញោមតាយាយបានជាទីសន្តាប់តែតាមទំនឹងទំនៀមបុរាណបើកណាមមានសួនឆ្លើយតែងតាំងថនិកៈនាងទូនីតិភិរៈបែបនេះវាត្រូវសួរបតីប្រគន់ម្ចាស់មកព្រះអង្គទៀតប៉ុន្តែញាតញោមសារសពបរោះទាំងឡាយខ្ញុំមកកណាអាត្មាទាំងពីរព្រះអង្គនេះក្នុងមួយឆ្នាំមួយឆ្នាំសំដែងកថាទេសនាជាមួយគ្នានឹងមិនដឹងប្រមាណក្រេទេហើយដោយច្រើនគឺខ្ញុំមកកណាអាត្មានេះមហាថែយ៉ាងសុភាពងាយបានធ្វើមហាថែតើយូយូខ្មោចឲ្យមួយហើយខ្មោចឲ្យនោះគឺតទៅទេសនៅវត្តអង្គក្តីបាទទៅទេសនៅអង្គក្នុងវត្តអង្គក្តីនោះគឺយ៉ាងសុភាពបានធ្វើមហាថែព្រោះអង្គុយនៅក្រែកដាលឹងតាំងព្រឹកខ្លាចគេដណ្ដើមតែបើមកក្រៅវត្តអញ្ចេះដោយច្រើនគឺអាត្មាយើងបាច់សួរព្រមទេព្រោះយើងទេសជាមួយគ្នាច្រើនហោហែមកហើយហើយយើងនៅមានដាក់បាតប្រសងអីអីទៀតយើងដើម្បីឲ្យចំណេញពេលវេលាលើកលាត់សន្និមត់ថាប្រគុណម្ចាស់ព្រះអង្គយ៉ាងសុភាពលោកព្រមធ្វើជាព្រះវិសច្ចកថាចាំឆ្លើយសំណួររបស់ខ្ញុំកណាហើយហើយយាយតាក៏ប្រហែលជាអបអសាទរនឹងការតែងតាំងទូនាទីភារៈអ្នកសួនអ្នកឆ្លើយនេះដែរសាធវោញាតញោមពុទ្ធបរិស័ទទាំងអស់ថ្ងៃនេះកូនចៅរបស់លោកយាយបាសកាអៀងហនគឺជាកូនចៅដែលលូសដោយកលងធរដែលហៅថាកូនចៅដែលលូសដោយកលងធរគឺសំដៅដល់កូនចៅដែលធ្វើកិច្ចការងារអ្វីក៏ដោយលុះក្រោមអំណាចនៃព្រះធម៌ញាតិញោមពុទ្ធបរិស័ទអ្នកខ្លាំងគេមានម៉ែឪចាស់ដូចយើងដែរប៉ុន្តែគេមិននឹករឿងធម៌រឿងអាអញ្ចឹងទេគេគិតរកចំណៃឆ្ងាញ់រហូតគេគិតនាំដើរលេងកន្លែងសបាយសបាយពួកគាត់ថាសបាយឲ្យហើយទៅហូបឲ្យឆ្អែតឲ្យឆ្ងាញ់ឲ្យហើយទៅបន្តិចទៀតលែងមានពេលហើយការធ្វើបែបនេះមិនមែនជាការខុសតោះអីទេប៉ុន្តែសេចក្តីសុខដែលកូនចៅផ្ដាល់ពេលនេះភាពសប្បាយដែលកូនចៅផ្ដាល់ពេលនេះភាពឆ្អែតដែលកូនចៅបានផ្ដាល់ឲ្យពេលនេះវាបានត្រឹមតែមួយគ្រាទេមិនមែនជាការសុខរហូតឡើយត្រឹមតែជាតថៈធម្មិកថៈសុខមិនមែនជាសម្បរាយិកសុខទេសុខបច្ចុប្បន្នគឺមកគ្រាញោមឧទាហរណ៍ដូចហូបបាយហូបឆ្ងាញ់អញ្ចឹងហូបមកហូបឆ្ងាញ់ហូបថ្ងៃហ្នឹងឆ្ងាញ់មកនៅថ្ងៃហ្នឹងបើស្អែកអត់មានឆ្ងាញ់ទៀតទេដូចញោមថ្ងៃហ្នឹងអញ្ចឹងមកកម្មវិធីបុណ្យទៀះអបាសិកាអៀងហនកូនចៅម្ចាស់បុណ្យគេជូននំបចុកបានឆ្ងាញ់មកថ្ងៃហ្នឹងឯងស្អែកបើអត់នំបចុកបាយកកទៀតហើយ
មិនយ៉ាងញោមវាឆ្ងាញ់វាបានតែមួយពេលហ្នឹងហើយបើនាំទៅដើរលេងឲ្យសប្បាយសប្បាយហ្នឹងវាសប្បាយហើយប៉ុន្តែវាសប្បាយបានតែមួយពេលហ្នឹងមួយគ្រាតែប៉ុណ្ណឹងតែបើនាំគ្នារៀបចំធ្វើកិច្ចដូចជាកូនចៅលាយបាសិកាអៀងហនអញ្ចឹងបានសុកយូរម្លែងនេះសុកពេលបច្ចុប្បន្នផងសុកទៅបរិយលោកផងសុកបច្ចុប្បន្នបានបនកសលជួយទ្រទ្រង់អភិបាលរក្សាលោកយាយបានសុខភាពល្អនៅជាមលប់ដល់ត្រជារបស់កូនចៅបានកាន់តែវែងជាងនឹងបន្តទៅទៀតនេះគឺជាសេចក្តីសុខពេលបច្ចុប្បន្នពេលដែលលោកយាយស្មាតោះលោកយាយគាត់អស់បនទៅ5ឆ្នាំ10ឆ្នាំខាងមុខទៀតលោកយាយគាត់អស់បនទៅបនកសលសេចក្តីល្អដែលកូនចៅបានធ្វើពេលនេះជួយទ្រទ្រង់ឲ្យគាត់បានទៅយោនយកកំណើតនៅក្នុងសុគតិភពនេះគឺជាសេចក្តីសុខនៅអនាគតអញ្ចឹងបានជាអាត្មាថាកូនចៅលោកយាយបាសិកាអៀងហននេះគាត់ជាកូនដែលលូតដោយកលងធម៌ព្រោះអ្វីអ្វីគាត់ធ្វើទៅតាមលំអាននៃព្រះធម៌ការប្រតិបត្តិញាតិញោមធម្មបដិបត្តិធម្មមានធម្មបដិបត្តិការប្រតិបត្តិព្រះធម៌នេះជារឿងដែលប្រសើរជាទីបំផុតហើយហើយយើងធ្វើតាមលំអាននៃព្រះពុទ្ធដីកានឹងទៅទៀតការធ្វើពិធីចម្រើននៅកៅវតាសូត្រនេះមិនមែនតែមានសម័យយើងឥឡូវឥឡាទេញាតិញោមមានតាំងតែពីព្រះពុទ្ធព្រះអង្គគង់ធរមានម្លេះសម័យមួយប្រទេសរៈមកព្រះអង្គព្រានាមគិរីមាណន្ទថែព្រះគិរីមាណន្ទថែលោកមានអពាតញាតិញោមតើលោកមានអពាតដល់តែអញ្ចឹងព្រះអនន្តទទួលព្រះអង្គបើពិតព្រះអង្គដល់ចម្រើនគិរីមាណន្ទថែអពាតដល់ធ្វើម៉េចទៅព្រះអង្គព្រះសម្មាសម្ពុទ្ធឲ្យព្រះអនន្តរួមទាំងសាវករបស់ព្រះអង្គទៅស្វាតជាយនៅកៅវតាសូត្រណាញោមមានធေါ်គិរីមាណន្ទនឹងជាដើមគិរីមនុន្នថែស្ដាប់ធរនឹងហើយប៉ុន្តែកាលនឹងមិនទាន់ឈ្មោះតែធរគិរីមនុន្នសោតទេគឺស្វាតជាព្រះបរិទ្ធដល់ឲ្យស្វាតជាធរនឹងទៅព្រះគិរីមនុន្នថែលោកស្ដាប់ទុកជាពីអពាតធរនឹងគេឲ្យឈ្មោះថាធរគិរីមនុន្នសោតអញ្ចឹងបានបញ្ជនវែងសុខសប្បាយអញ្ចឹងបានជាយើងទាំងអស់គ្នានៅពេលដែលមានអ្នកណាមួយមានជំងឺយើងនាំគ្នាប្រតិបត្តិនាំគ្នានិមន្តព្រះសង្ឃស្វាតជាយនៅព្រះបរិទ្ធសូត្រដើម្បីបានជាការឧបត្ថម្ភជាបុណ្យកុសលជាពិសេសអំណាចនៃព្រះបរិទ្ធនេះអាចជួយរំដោះទុក្ខភ័យដល់សម័យខ្លួននឹងទៅទៀតផងបាទអំណាចនៃព្រះបរិទ្ធនឹងអស្ចារ្យណាស់ញោមព្រះសម្មាសម្ពុទ្ធសម័យមួយស្រុកទេសនឹងកើតកលយុគកើតកលយុគកើតទុរភិក្ខកើតអសន្នរោគញោមដូចកាលដែលយើងកើតកូវីដអញ្ចឹងញោមមនុស្សស្លាប់ប្រុសនិយាយអំពីទីក្រុងឲ្យសុទ្ធតែមនុស្សស្លាប់អនុកអណែលពេញផ្លូវទាំងអស់ប្រមោកលៀនលោកឃើញអញ្ចឹងក៏សុំការអនុញ្ញាតអំពីប្រពុតប្រមោកលៀនលោកអេតតកៈខាងរិទ្ធណាញោមលោកចង់កាឡាផែនដីហ្នឹងមក
យកផែនដីដែលមានជីជាតិនឹងដាក់មកខាងលើប្រជាជនដាក់លើបាតដៃមកចំហៀងកលាប់ផែនដីនឹងដើម្បីដាក់ផែនដីដែលមានទុរភិកដាក់ទៅខាងក្រោមវិញព្រះសម្មាសម្ពុទ្ធព្រះអង្គថាមិនបាច់ធ្វើអញ្ចឹងបាននេះព្រោះព្រះអង្គហាមភិក្ខុមិនឲ្យសម្ដែងរិទ្ធទេណាញោមភិក្ខុសង្ឃាប្រពុតលោកហាមិនឲ្យសម្ដែងរិទ្ធទេទោះបីអង្គណាចេះហោះចេះហើយយ៉ាងណាក៏ដោយព្រះអង្គលោកមិនឲ្យសម្ដែងរិទ្ធទេឧទាហរណ៍ថាប៉ុន្តែវិបងលោកមានវិធីផ្ចាញ់មនុស្សនឹងមាន4ព្រះអង្គលោកហាមិនឲ្យសម្ដែងរិទ្ធប៉ុន្តែលោកប្រាប់ពីវិធីផ្ចាញ់មនុស្សយកឈ្នះមនុស្សមាន4ប្រភេទឈ្នះមនុស្សកំណាញ់ដោយការឲ្យទានបើអ្នកនឹងកំណាញ់ឲ្យញោមជួបអាសាហុចហុចទៅហុចតិចហុចយ៉ាងអាសាហុចថ្ងៃក្រោយជាឲ្យទានណាឈ្នះមនុស្សនិយាយពាក្យមិនពិតដោយការនិយាយពាក្យពិតកុំនិយាយលេងសើចជាមួយគាត់និយាយមួយណាគឺមួយណាថ្ងៃក្រោយនិយាយពាក្យពិតមួយយើងអត់លេះលោះជាមួយយើងហ្នឹងអញ្ចឹងពីប្រពុតលោកទុកវិធីដែរទុកសម្រាប់ផ្ចាញ់មនុស្សដែរអញ្ចឹងញាតិញោមវិធីដែលប្រពុតលោកប្រាប់គាត់ថាជាវិធីដែលធ្វើដោយសន្តិភាពអ្នកដោយក្នុងណែធម៌ពិហុងអញ្ចឹងណាញោមធម៌ពិហុងព្រះអង្គសិតតែវិធីផ្ចាញ់មារទាំងអស់ប៉ុន្តែអត់មានយកស្អីទៅផ្ចាញ់ក្រៅអំពីធរអហង្សាទេដោយតម្រៃណាឡាការីអញ្ចឹងទេវតតទៅញុះញង់ប្របាទអាចិត្តសតោឲ្យប្រឡែងតម្រៃណាឡាការីឲ្យទៅភិចព្រះព្រះអង្គលោកស្ដាយមេត្តាចិត្តដល់តម្រៃណាឡាការីទៅតម្រៃណាឡាការីលែងមកជួនប្រពន្ធទៅសិតតែធរអហង្សាទាំងអស់អញ្ចឹងញាតិញោមពុទ្ធបរិស័ទអស់លោកស្រីប្រពន្ធលោកហាមប្រសងមិនឲ្យសម្ដែងរិទ្ធទេអញ្ចឹងបើញាតិញោមឃើញគេបង្ហោះ Facebook អាម៉េចអាម៉ាអីអញ្ចេះអញ្ចោះអីញោមគិតណាគិតសិនបើគិតសិនព្រោះប្រពុតហាមមិនឲ្យភិក្ខុសង្ឃសាវករបស់ព្រះអង្គសម្ដែងរិទ្ធិអញ្ចឹងព្រះអង្គហាមមូកលៀនមិនដឹងធ្វើម៉េចព្រះអង្គលោកចាត់ឲ្យភិក្ខុសង្ឃទៅចម្រើនបរិទ្ធមានធម៌បនិធានមានធម៌យាននិវែងញាតិញោមមកញោមអាចារ្យញោមអាចារ្យបើមានបើនិមន្តព្រះសង្ឃមកចម្រើនបរិទ្ធសុំលោកឲ្យស្វាតជាយធរបនិធានហើយនឹងធរយាននិវែងមិនអាចចោលបានទេហេតុអីសម័យពុទ្ធកាលពេលដែលសាវករបស់ព្រះអង្គលោកស្វាតជាយបរិទ្ធសោតក៏បនិធានតឲ្យចាប់សពគ្រប់លោកស្វាតជាយធរយាននិវែងញោមរតនៈសោតគាត់តែលោកស្វាតជាយតែសពពេវៈភូតាគាត់តែលើសោគាថាពីរហ្នឹងញោមនិយាយពីពួកអមនុស្សរត់អស់លីងអ្នកញោមណាត់នេះសាពេវៈភូតានោះពួកអមនុស្សទាំងឡាយគ្រាន់តែលើសោធរតនៈសោតប៉ុណ្ណេះខ្ចាត់ខ្ចាយអស់លេងលែងមកចិត្តស្វាតជាជាប់ញោមភ្លៀង7យប់7ថ្ងៃភ្លៀង7យប់7ថ្ងៃនាំយកសាកសពដែលស្លាប់នឹងអស់លេងទៅទីក្រុងនោះស្អាតទៅដើមឈើដុះឡើងវិញក៏អូបឈ្ងុយឈ្ងប់មនុស្សរស់នៅបានសុខសប្បាយវិញទៅអញ្ចឹងពិធីនេះយើងមានតាំងពីសម័យពុទ្ធកាលមកអញ្ចឹងញាតិញោមពុទ្ធបរិស័ទអស់លោកលោកស្រីញាតិញោមកុំភ្លេចយកព្រះធម៌នេះជាទីពឹងអ្នកដូចញាតិញោមស្វាតជាអញ្ចឹងពុទ្ធំសរណង្កេឆាមិធម្មំសរណង្កេឆាមិសង្ឃំសរណង្កេឆាមិអហង្រីខ្ញុំកេឆាមិសូមដល់ពុទ្ធំនៅប្រពុតសរណង្កេជាទីពឹងសូមដល់នៅព្រះធម៌ជាទីពឹងសូមដល់នៅព្រះសង្ឃជាទីពឹងយើងនឹងយកព្រះធម៌ជាទីពឹងព្រោះដំណើរទៅលោកខាងមុខគ្មានអ្វីជាទីពឹងលើសពីនឹងទៅទៀតទេ
ជាពិសេសញាតិញោមណាសំណាងឲ្យញោមកើតមកនៅមានធម៌ទោះបីថាព្រះអង្គប្រតិពានទៅអស់ជាង2000ឆ្នាំក៏ដោយទៅចុះតែពាក្យទូមានព្រានបដៅរបស់ព្រះអង្គនៅមាននាំគ្នាស្វាតជាទៅអូពពុទ្ធជាពេទ្យណាញោមពពុទ្ធជាពេទ្យពុទ្ធោមហាវេជោធម្មោឱសថោពពុទ្ធជាមហាពេទ្យពេទ្យជាបាលញោមហើយលោកយកអីទៅជាបាលមិនយកបារាយកទៅជាបាលទេយកព្រះធម៌ជាធម្មឱសថជួយព្យាបាលញាតិញោមតែបើញោមកើតតន់ពពុទ្ធទៅហើយមានធម៌ពពុទ្ធហើយបើញោមមិនប្រតិបត្តិធម៌អានឹងជារឿងរបស់ញោមដោយសមេធៈតបស់ចឹងសមេធៈតបស់គាត់បន្លឺថាយៈថាព្យាធិកោបរិសោវិជ្ជមាននេតិកច្ឆកេអ្នកតិកច្ឆាបិទេតាំងជាថឹងអ្នកសោតោសោតិកច្ឆកេបរោះដែលមានជំងឺហើយបើមានពេទ្យហើយមិនទៅរកពេទ្យនោះឲ្យព្យាបាលជំងឺនោះទេទោះនេះមិនមែនជាទោះបោះពេទ្យទេទោះបោះអ្នកណាញោមបើយើងដឹងថាខ្លួនមានជំងឺពេទ្យមានហើយយើងមិននាំគ្នារត់ទៅរកពេទ្យឲ្យព្យាបាលនេះមិនមែនជាកំហុសបោះពេទ្យទេកំហុសបោះអ្នកណាបោះអ្នកជំងឺហ្នឹងដឹងតែខ្លួនឯងមានជំងឺហើយពេទ្យនៅនឹងហើយមិនព្រមរត់ទៅរកពេទ្យសោកចិត្តដេកដួលលមូលសំក្រិចមិនព្រមទៅរកពេទ្យអញ្ចឹងបើមានទោសទោសនេះមិនមែនជាទោសបោះពេទ្យទេមកពីខ្លួនយើងមិនព្រមរត់ទៅរកពេទ្យប្រៀបដូចជាបរោះដែលបលាក់ដោយលាមកបើយើងបលាក់លាមកយើងត្រូវរត់ទៅស្រះនៅខាងមុខយើងត្រូវតែរត់ទៅលាងតែបើមានស្រះនៅខាងមុខហើយយើងមិនព្រមរត់ទៅលាងសម្អាតរបស់លាមកនឹងទេអានេះមិនមែនជាកំហុសរបស់ស្រះទេគឺកំហុសរបស់ខ្លួនយើងដូចគ្នាបើយើងមានភ័យកើតអំពីរោគទុកដែលកើតមកអំពីជាតិព្រះធម៌នៅមានសម្រាប់ឲ្យយើងអប់រំចិត្តតែបើយើងមិនរត់រកព្រះធម៌ជាទីពឹងធម៌កំហុសនេះមិនមែនជាកំហុសបោះធម៌ទេធម្មោហវេរកតិធម្មចារឹងធម្មោសចិនោសុខមាវហតិព្រះធម៌តែរសារបុគ្គលណាអ្នកប្រតិបត្តិធម៌តាបានទេញោមអ្នកភូមិប្រៃតឹងអថ្ងៃនេះអ្នកប្រៃតឹងស្ដាប់ធម៌លោកវត្តមេតឹងអវត្តមេតឹងអញ្ចឹងញោមទៅចាំឲ្យច្បាស់អញ្ចឹងមានព្រះធម៌ហើយបើយើងមិននាំគ្នាប្រតិបត្តិធម៌មិនមែនជាកំហុសរបស់ពុទ្ធដែលលោកសំដែងធម៌នេះគឺកំហុសខ្លួនយើងដូចដែលយើងមានជំងឺហើយមានពេទ្យហើយយើងមិនរត់ទៅរកពេទ្យមិនមែនកំហុសរបស់ពេទ្យទេកំហុសរបស់យើងអ្នកឈឺនឹងឯងនេះហើយគឺជាបុព្វបទខាងដើមដែលខ្ញុំមកកណាអាត្មាលើកមកថាហេតុអីបានវាមានកម្មវិធីបុណ្យឆ្លងធម៌ព្រឹកហ្នឹងហេតុអីបានជាមានកិច្ចហ្នឹងថាដោយអំណាចដែលកូនចៅលាយបាសិកាអៀងហនជាកូនដែលលូដោយអំណាចនៃព្រះធម៌ធ្វើអីក៏ដោយមិនចោលធម៌ទេញោមអាត្មាឃើញអ្នកខ្លះនៅជើងជាស្មារឹងស្ដាប់ធម៌មិនចូលទេស្ដាប់ធម៌មិនចូលទេដល់តែពេទ្យគេថាបងអើយអស់លទ្ធភាពហើយពេទ្យអស់លទ្ធភាពជួយចាប់ដើមមកញោមចាប់ដើមមកចាប់ដើមនៅឃើញធម៌នោះលើកដៃអោពុទ្ធពធម៌ប្រសងឲ្យជួយខ្ញុំមកនិយាយពីបន់គ្រប់ទឹះអស់ហើយបារមីវត្តណាបារមីវត្តណានិយាយពីបន់ខ្ទេចប៉ិនកាលដែលនៅជើងជាស្មើរឹងតិចស្ដាប់បានល្អភ្នែកនៅមើលកពីបានច្បាស់ដៃជើងនៅនៅសាពះថ្វាយអង្គមអីត្រឹមទៅអត់ទេញោមអត់អលីងអត់អលីងបើអូ Facebook វិញណា
ឃើញគេបង្ហោះលោកទេអូខ្វោផត់បាត់តែបើលោកឃើញគេលក់លេអា2កំប៉ុង80អាម្លាក់លេងម្លាក់ទីតាំងមក7ថ្ងៃសនៅនឹងហើយបើលោកសេដ្ឋីអសេដ្ឋីអនឡាញណាឆ្លោះគ្នាជាមួយប្តីហែកគេប្តីនៅនឹងហៀទៅមកអាខ្លាក់ហ្នឹងនឹងវាត្រូវគ្នាវិញនៅវាត្រូវគ្នាវិញនៅជាជែកគ្នាចេះចុះចេះចុះអស់កាត5រៀលទៅទិញដាក់5រៀលទៀតទៅតភាកតែប្តីប្រពន្ធវាត្រូវគ្នាវិញនៅអានោះមិនមែនស្រុកយើងទេញោមស្រុកយកអានោះស្រុកយើងអត់មានទេដល់តែពេលមានបញ្ហាខ្លួនឯងអត់អ្នកណាជួយទេណាញោមញោមអ្នកប្រៃតឹងចាំណាញោមចាំណានៅបរិបត្តិសង្គមបច្ចុប្បន្ននេះមិនខ្វះទេអ្នកចាំឈរទៀះដៃអបអសាទរពេលញោមជោគជ័យពេលញោមមានបានតែនៅពេលដែលញោមធ្លាក់ទឹកជីវិតញោមដល់ចំណុចសូន្យណាអត់មានអ្នកណាលូកដៃឲ្យញោមចាប់ទេឮហើយញោមយើងមានបានជោគជ័យមិនខ្វះទេអ្នកចាំឈរទៀះដៃអបអសាទរប្អូនខ្ញុំចដូនមួយខ្ញុំអានឹងជាប់ខាងប្តីខ្ញុំអានឹងវាពីស្គាល់នោះស្គាល់ប៉ុន្តែបើយើងជីវិតយើងធ្លាក់ដល់ចំណុចសូន្យណាមានទេកុំថាបងប្អូនតាមទូឆ្កែអត់ព្រោះទៀតចឹងបានថ្ងៃមុនអាត្មាបង្ហោះ Facebook ថាបងប្អូនអ្នកមានអ្នកបានទាំងឡាយអើយមានលុយមានកាក់អីហ្នឹងចេះចាយវាយអីសំចៃផងប្រយ័ត្នតែធ្លាក់ដល់ចំណុចសូន្យអត់អ្នកណារាប់ទេមិនខ្វះទេញោមមិនខ្វះទេអ្នកខ្លះអង្កើនៅមានបុណ្យស័កនិយាយពីទៅណាមកណាគេហែកក្ហមបើគេហែកក្ហមគាត់ទៅអស់បុណ្យអស់ស័កដល់តែម្នាក់ឯងឆ្កុយអង្កើពីនៅមានបុណ្យមានស័កគ្រាន់តែរៀងផ្អៀងខ្លួនតិចគេបញ្ញៃគ្នាធរដល់ទៅពេលអស់បុណ្យអស់ស័កដួលពកក្បាលអត់អាណាមើលឃើញលីតាមសភាអញ្ចឹងមាត់អក្រក់អញ្ចឹងតែចូលចិត្តនិយាយត្រង់ញោមនិយាយត្រង់ដើម្បីអីដើម្បីឆាប់ភ្ញាក់អលឹកអញ្ចឹងខ្ញុំកណាផ្ដោតសេចក្តីប៉ុណ្ណេះដើម្បីជាការងាយស្រួលស្រួលដល់ការលើកឡើងពធទេសនារបស់ប្រគុណម្ចាស់យ៉ាងសភាពហើយដឹងឆានបាយកនៅមុខជូជូនោះសង្ស័យបើទំងើពីសឹងមិញឯងបែបចានហើយអាខ្ញុំកណាបានមើលឃើញសេចក្តីពធមួយនៅក្នុងសុតដន13ដកតសកនិបាតធពួក10ព្រះអង្គលោកសម្ដែងអំពីធ10យ៉ាងជាអាហាររបស់ធ10យ៉ាងពួកខានជួបគ្នាយូរហើយសួរម្ដងសួរ10ហ្មងឆ្លើយវិន័យញោមវិន័យដោយសារឲ្យអ្នកឆ្ងាយមកចាំអ្នកចិត្តត្រូវអ្នកចិត្តមកចាំអ្នកឆ្ងាយបានត្រូវហ៎អញ្ចឹងអ្នកឆ្ងាយមកចាំអ្នកចិត្តអញ្ចឹងវិន័យសួរធម្មតាសួរគោលធម៌តែ2 3 4 5យ៉ាងច្រើនណាញោមប៉ុន្តែថ្ងៃនេះជួបយ៉ាងសុភាពនៅភូមិម៉ែកចតឹងអីប្រៃចតឹងអញ្ចឹងសួរ10ហ្មងញោមសួរ10ហ្មងអីវេហ្មងប៉ុន្មានញោមម៉ោង9ជាងហ៎ឥឡូវមើលម៉ោងសិនតិចអត់ចប់អើឥឡូវម៉ោង8កន្លះហើយអញ្ចឹងមិនអីទេនៅមកម៉ោងកន្លះទៀតល្មមញោមកណាឃើញធေါ10យ៉ាងជាអាហាររបស់ធေါ10យ៉ាងដែលពុទ្ធព្រះអង្គសម្ដែងក្នុងតសកនិបាតធေါពួក10តើធေါដែលជាអាហាររបស់ធေါ10យ៉ាងនេះ
មានអ្វីខ្លះមួយស្អីរហូតដល់10សូមឲ្យប្រគុណម្ចាស់ជួយបកស្រាយរង្គាយនៃជួនញាតិញោមតាយាយបានជាទីស្ដាប់ដើម្បីបានជាពុទ្ធិបានជាបញ្ញាសម្រាប់ត្រិះរិះពិចារណាក្នុងជីវិតប្រចាំថ្ងៃសូមអរតនានិមន្តតាមកាលគួរសូមអនុមោទនាញោមបែងហាលចានមោតស្សៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមតហរតនតយស្សៈខ្ញុំបគុណាទាំងពីរព្រះអង្គសូមកំបងអញ្ជលីហដ្ឋាទាំងពីរនមស្ការថ្វាយបង្គំឧទ្ទិសដៅចំពោះគុណនៃព្រះត្រៃរតន៍ទាំង3ដោយសេចក្តីខ្លីសង្ខេបមានប្រមាណប៉ុណ្ណេះឯងសពសពកាលទាំងពួងនមស្ការថ្វាយបង្គំចំពោះបកណ្ណាលោកម្ចាស់ព្រះអង្គគ្រូសច្ចៈភេនកោសែនសុភាជាព្រះគ្រូចារតិកាវត្តធម្មនិមិត្តហៅអង្គប្រៃដោយសេចក្តីគោរពស្រឡាញ់រាប់អានចម្រើនពរដល់អញ្ញាធម៌ដែនដីភូមិប្រៃទុតិងលោកយាយលោកតាសាធុសប្បុរសប្រុសស្រីទាំងអស់បើដែលមានវត្តមាននៅនាគេហដ្ឋានរបស់សម័យបុណ្យនេះដោយសេចក្តីស្រឡាញ់ពេញចិត្តផងដែរជាពិសេសគឺចម្រើនពរដល់បងស្រីបងប្រុសក្រុមគ្រួសារកូនចៅរបស់លោកយាយដែលមានជំងឺពៀតនៅនីរូបរាងកាយរបស់គាត់គឺញោមស្រីអៀងហូនបើនីវេលាបច្ចុប្បន្នសប្តាហ៍ថ្ងៃនេះដោយសេចក្តីស្និទ្ធស្នាលពីសំណាក់ខ្ញុំបគុណាជាធម្មកថាបាទចម្រើនពរដល់បរិស័ទដែលស្ដាប់តាមរយៈរលកពទុពេលក្រោយក្រោយក្តីបាទដោយសេចក្តីស្រឡាញ់ផងដែរបាទព្រឹកនេះដោយតញ្ញិតញោមបានស្ដាប់ប្រសង្ឃិការបស់ព្រះអង្គគ្រូមហាថេរហើយបានកើតទៅជាធម្មទានគឺដោយសារសទ្ធាហើយនឹងការច្រាស់ថ្លារបស់កូនចៅប្រុសស្រីញោមឧបាសិកាហៀងហូនអៀងហូនបើតែគាត់មានជំងឺអពាតបៀតបៀនរូបកាយរបស់គាត់នេះហើយក៏កូនប្រុសកូនស្រីភ័យជាមួយនឹងជីវិតសង្ខាររបស់សពសត្វដែលកើតមកនៅក្នុងវដ្តសង្សារនេះមិនទៀងទាត់មិនឋិតថេរមិនចេរកាលកើតស្លាប់កើតស្លាប់ជាមរតករបស់សពសត្វគ្រប់ព្រះអង្គគ្រប់គ្នាក៏បានស្វែងរកនៅសរណៈ17ដែលពុទ្ធព្រះអង្គសម្ដែងគឺពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈនេះជារតនៈត្រៃដ៏វិសេសវិសាលជាងរតនៈដតីក្នុងលោកចឹងក៏បានរៀបចំចាត់ចែងចម្រើននៅព្រះតពមុនប៉ុណ្ណាឬធម៌បព្វពុទ្ធនឹង3យប់មកហើយហើយមកដល់ព្រឹកនេះក៏មានធម្មទានទេសនាប៉ុណ្ណោះក្រេ2ទី1គឺអង្គប្រៃទី2គឺអង្គក្តីអង្គទាំង2ញោម
ហើយប្រកណ្ណាលោកម្ចាស់ព្រះអង្គមកគង់ចាំតាំងពីព្រឹកហើយខ្ញុំបកូនណានឹងទទួលថាម៉ោង8ហិចេះចាំមកមើលម៉ោងឲ្យតាគៀក8អាងចេញមកប៉ុណ្ណេះខ្ញុំដល់ដែរហើយក៏ដេចគុណព្រះអង្គនិមន្តទេទៅនឹងម៉ោង7 7កន្លះហើយលោកថាមកចាំប្រហែល2ម៉ោងអញ្ចឹងងើបមកទាំងម៉ោង5មកអោមកអង្គុយចាំណាអាមិនខ្លាញ់បានទេអីបាទគេមុនគេឲ្យទេហើយណាសាកន្លែងនេះខ្ញុំបកូនណាដូចធ្លាប់ទេម្ដងហើយឯបងឯងណាដូចបើតាមបើតាចាំផ្លេចដូចធ្លាប់ទេសនាម្ដងកន្លែងហ្នឹងបើបំអីទេញោមណាដូចជាការកូនណាបើការកូនផ្សេងក៏ប៉ុន្តែបំនៅផ្ទះហ្នឹងដូចទេផ្សេងបើតាមចាំមិនផ្លេចចាស់ញោមអាត្មាធ្លាប់ទេសនាម្ដងកាលនោះមិនដឹងជាបុណ្យចម្រើនបជនឬបុណ្យអីបើចម្រើនបជនញោមស្រីហ្នឹងបើដែលយូរឆ្នាំហ៎ប្រហែលជា5 6ឆ្នាំហើយមិនដឹងទេបើធ្លាប់មកទីនៅតំណឹងបើសំដែងថតទេសនាបើតែញោមស្រីកាលនោះគាត់ដឹងអង្គុយស្ដាប់ធម៌កោតបើឥឡូវគាត់សម្រានស្ដាប់ធម៌បើស្ដាប់ធំអង្គុយលែងបានហើយបើញោមតាមដានស្ដាប់ពធទេសនាដែលខ្ញុំបកណ្ណាលើកឡើងជាប្រកដីថ្មថាបើបំរុងសោតធរយើងសោតជូននៅពេលដែលស្ដាប់កោតណាញោមនៅពេលដែលអន្ត្រីជាគ្រឿងធំទាំង6នៅប្រព្រឹត្តទៅជាប្រយោជន៍ញោមយាយញោមតាញោមស្រីអន្ត្រីមានប្រយោជន៍ណាស់គ្រឿងធំរបស់មនុស្សយើងមាន12តែសង្ខេបខាងក្រៅ6ខាងក្នុង6អន្ត្រីជាគ្រឿងធំទី1គឺសោតន្ត្រីញោមអន្ត្រីជាគ្រឿងធំសំដៅត្រង់តិចញោមបើតិចយើងនៅមានប្រយោជន៍ស្ដាប់កើតស្ដាប់បានអាហ្នឹងប្រភេទជាប្រយោជន៍ទៅនិយាយណាញោមតែដល់យោមខ្លះព្រះអង្គគ្រូព្រះមហាថេរលោកមានសង្ឃិកាអញ្ចឹងដល់តែបច្ចុប្បាយឆ្វេងបច្ចុប្បាយស្ដាំហៅកលែងដឹងវែងលែងស្គាល់កូនលែងស្គាល់ចៅលែងស្គាល់អាចារ្យលែងស្គាល់លោកទៅហើយណាញោមស្រីនេះអន្ត្រីជាគ្រឿងធំរបស់យើងបានន័យថាបាត់បង់ប្រយោជន៍ចិត្តភ័យនៅក្រាន់តែស្ដាប់បានតិចតិចប៉ុណ្ណឹងទេណាញោមតែប្រព្រឹត្តជាប្រយោជន៍លែងបាត់ហើយបើលែងកោតថាហ្នឹងត្រុតត្រោមណាត្រុតត្រោមអញ្ចឹងបានថាកុំប្រហែសញោមញោមស្រីញោមអ្នកព្រមអីជាដើមខ្ញុំបកូនណានៅទំតាហាជាងទៀតលោកម្ចាស់ហើយអញ្ចឹងចាំខ្ញុំបកូនណាហ្នឹងអាយុក្បែរ8ចាំខ្ញុំកណាយោស្រាបាយទៅវត្តបើជួនកាលដល់តា8ជាងទៅហើយយោមកដល់វត្តទេបើពាក់កណ្ដាលវត្តហ្នឹងហើយអញ្ចឹងបានប្រព្រឹត្តជាប្រយោជន៍កើតទេញោមអត់ទេញោមអញ្ចឹងថាមិនទាន់យើងនៅស្ដាប់បានមិនទាន់យើងនៅស្ដាប់កើតមិនទាន់បានប្រើតិចជាប្រយោជន៍អញ្ចឹងយើងប្រព្រឹត្តធ្វើបែបម៉េចឲ្យបានប្រយោជន៍ពីសោតន្ត្រីណែអន្ត្រីជាគ្រឿងធំរបស់យើងគឺតិចញោមហើយឥឡូវហ្នឹងមុនអាត្មាមកទេសនាមិនមុនមកទេសឲ្យស្ដាប់មែនទេលោកយាយលោកតាណែញោមស្រីដែលគាត់នៅលើក្រែហ្នឹងគាត់រៀងខោយហើយ
ក៏ប៉ុន្តែអ្នកស្ដាប់បានដែរដូចញោមយងកូនចៅយាយតាទាំងអស់គ្រប់គ្នាដូចបងស្រីញោមស្រីអំបញ្ញមិញទៅបងគ្រូម្ចាស់មហាទេលោកសំដែងឡើងញោមលើកដៃសាទរហ្នឹងគេណានឹងឯងគឺសភាវៈនៅល្អហើយទទួលយកបានណាញោមនៅល្អអញ្ចឹងឥន្ទ្រីជាគ្រឿងធំទី1ទី2លោកថាភ្នែកបើកាលណាភ្នែកនៅភ្លឺភ្នែកនៅល្អភ្នែកមិនទាន់សវណ្ណភ្នែកមិនទាន់សកម្មបើណេកថាមិនទាន់ព្រិលបើជួនកាលខ្ញុំបកណា2អង្គនេះមិនពាក់វ៉ែនតាដើម្បីលយទេពាក់ហ្នឹងគឺពាក់ដើម្បីបន្ថែមពលឺដែរញោមខាងឆ្វេងនេះខាងស្ដាំនេះគេនៅពាក់យកលយនេះបើអញ្ចឹងណាញោមមិនសុកសុកមកពាក់វ៉ែនតាមិនសុកសុកមកកាត់ពាក់វ៉ែនតាពាក់ទេដោយសារអីដើម្បីសំជំនួយដើម្បីការពារបើដើម្បីបន្ថែមពលឺបើដើម្បីធ្វើឲ្យវារៀងភ្លឺជាងមុនអញ្ចឹងទៅនឹងដែលស្អាយបានន័យថាចាក់ខុនត្រីយ៉ាងរបស់យើងនឹងសោយសមត្ថភាពហើយបើទទួលយកនៅរូបភាពលែងបានពីដើមមើលពីតំណឹងធ្លាយដល់ថ្នល់ជាតិខាងជើងច្រាស់កលែតមែនណាបងត្រៃបើកូនដឹងកូនចៅដឹងចៅប្តីដឹងប្តីប្រពន្ធដឹងប្រពន្ធក៏ប៉ុន្តែដល់តែពេលវ័យវិជ្រាទៅយូរយូរអាប្តីខ្លួនឯងបកើតអាប្តីបកើតទៅមើលឡើងស្គាល់ប្តីខ្លួនឯងទៀតណែយ៉ាអញ្ចឹងបានថាអានឹងវាខ្សោយទៅខ្សោយទៅណាញោមអាចាក់ខុនត្រីនឹងវាលែងទទួលយកអំណាចនៃរូបភាពហើយមួយទៀតនឹងស្អីសោតន្ត្រីណែញោមនៅពេលដែលចមោះយើងនឹងមានអំណាចគ្រប់គ្រងបានល្អអញ្ចឹងបានគេថាក្មេងក្មេងគេនៅល្អណាបងហើយយើងវ័យកណ្ដវត្តនីចម្រើនទៅមុខអ្វីដែលជាគ្រឿងធំរបស់យើងនឹងខ្លួននឹងវាថយចុះពីដើមឡើយស្គាល់ក្លិនគ្រប់ទាំងអស់បើក្លិនស្អីក៏តែស្គាល់កោបស្អុយឆ្អាបចេះអីគឺថាក្រាន់តែប៉ះមកបន្តិចគឺដឹងហើយតែដល់ពេលយើងបាត់អំណាចនៃខៀននិន្ទ្រីបើអិន្ទ្រីជាគ្រឿងធំរបស់យើងនឹងលែងប្រព្រឹត្តទៅជាប្រយោជន៍កើតនោះយើងបាត់បង់មែនទេញោមត្រៃហាត់លែងដឹងក្លិនគេមកដល់គៀទៅហើយជួនកាលនៅតែមិនស្គាល់ថាជាក្លិនស្អីអានឹងដោយសារអីបាត់បង់អំណាចជាគ្រឿងធំប៉ុណ្ណាញោមមួយទៀតស្អីញោមជីវហិន្ទ្រីប៉ុណ្ណាអណ្ដាតរបស់យើងក៏យ៉ាងដែរញោមនៅពេលពីក្មេងស្អីក៏តែឆ្ងាញ់ណាញោមក៏កោប្រហើអន្លក់ប៉ុណ្ណានៅខអីគឺដាក់មកគឺថាដឹងតែឆ្ងាញ់ហ្មងមែនណាញោមអូបឯងគឹបគឹបគឹបញោមបាយមួយចានពីរចានឡើងតឹងពោះបើឡើយដូចញោមនៅលើក្រែនេះគឺថាជាក់ស្ដែងតែម្ដងបាច់ឧទាហរណ៍ពីណាមកប្របាយយល់ទេឥឡូវចង់ញោមយកសាច់ប្រអិនសាច់យកឯណាយកទៅជូនគាត់ពិសាក៏ហូបលែងតឹងរសជាតិដែរមែនទេលោកយាយលោកតាញោមដើមពូប្រេតតឹងលែងស្គាល់រសជាតិដោយសារអីអំណាចនៃជីវហិន្ទ្រីនឹងលែងទទួលយកនៅសភាវៈនៃរសជាតិញោមតាពីលែងស្គាល់នំប៉័ងតាពីលែងស្គាល់ធុរេនតាពីលែងស្គាល់ស្រាវម៉ៅតាពីលែងស្គាល់ទំពាំងបាយជូរវិញទេយកតាប្រុសស្រីទាំងអស់ពួកគ្នាដល់ឲ្យយូរយូរទៅស្គាល់តែអំបិលជាងគេរៀងឆ្ងាញ់ទឹកត្រីអីចឹងតែបើញិចម្ទេសឆៃប៉ៅអីវាច់ក្រូចឆ្មានិយាយអោ
អីចឹងទៅបោះណាជូរប្រៃជូរប្រៃចូលចិត្តនិយាយលេបទឹកមាត់គេឃ្លានបោះនឹងដែរបាទបើទៅចិត្តណាញោមយូរយូរទៅធ្វើការអស់កម្លាំងបានណានឹងមកជាមួយក្តាប់អំពិលអីឆ្ងាញ់តែត្រួលត្រួលចាំណាអាត្មាមិនដូចអង្គខ្លះទេបាទចាំបើនឹងគឺអំណាចនៃដាតដែលគេឲ្យឈ្មោះថាជីវហិន្ទ្រីគ្រឿងធំគឺដាតរបស់យើងហ្នឹងបើមួយទៀតគឺកាយយិន្ទ្រីញោមកាយយិន្ទ្រីនេះក៏ជាគ្រឿងធំដែរតបងឡាយរូបកាយរបស់យើងបានប្រព្រឹត្តជាប្រយោជន៍ច្រើនណាស់ញោមតែដល់ទៅរូបកាយរបស់យើងនឹងត្រូវបានត្រញោមត្រូវបានស្វិតត្រូវបានក្រៀមស្រពោនដោយអំណាចនៃលោកធម៌ខាងក្រៅរួមទាំងដោយអំណាចនៃជាតិជារាជាធិនិងមរណៈយូរយូរទៅរូបកាយរបស់យើងលែងជាប្រយោជន៍ខ្លឹមសារប៉ះពាល់លែងដឹងក្តៅលែងដឹងត្រជាក់គេទេចង់កម្ដៅថ្ងៃអីមិនក៏លែងដឹងថាកម្ដៅដែរចង់ខ្យល់បក់ត្រជាក់មិនក៏លែងដឹងត្រជាក់ដែរម៉ាស៊ីនត្រជាក់ចុចអញដល់អាលេខចុងក្រោយបំផុតក៏នៅតែអញពិបាកណាស់ហងគេថាចឹងញោមប្រៃទៅចឹងអាហ្នឹងគេថាលែងទទួលញោមលែងទទួលអសភាវៈគ្រឿងធំរបស់យើងហ្នឹងលែងត្រូវការលែងចង់បានវាដល់តែពេលអីចឹងទៅវាពិបាកងោះចឹងបានជាមានញោមខ្លះយាយខ្លះតាខ្លះឯកុនខ្លះថាអើយងាប់ឲ្យច្រឡះរបស់នោះវាស្រួលនៅថារស់ទៅវាពិបាកពេកណាញោមរស់ទៅវាពិបាកពេកចុងក្រោយគាត់ថាងាប់តែមកទៅស្រួលមកថាងាប់ក៏អត់ស្រួលដែរបើងាប់ស្រួលគេងាប់អស់ហើយអ្នកណាក៏ចង់រស់ដែរបើចឹងណាញោមញោមនិយាយតាគេខំហូបគេខំឆាន់គេខំទៅពេទ្យគេខំចាក់ថ្នាំគេខំស្ដាប់ផងគេខំអលុយដូចអីគេចង់រស់ហើយបើថាងាប់ស្រួលងាប់ឲ្យអស់ទៅនៅរើបើអញ្ចឹងងាប់អត់ស្រួលទេងាប់អត់ស្រួលទេបើមិនស្រួលប្រហែលទេរឿងស្លាប់រឿងងាប់អីនេះវាថាពិបាកអញ្ចឹងបានតែគេខំប្រឹងប្រែងឲ្យមានជីវិតតង្ខាអានេះអាត្មាគ្រាន់តែបញ្ចូលសេចក្តីខាងដើមហ្នឹងញោមហើយបើនិយាយទៅវាជក់មាត់អ្ហ្មិចញោមជួយឲ្យសញ្ញាវាអាត្មាថាប៉ុណ្ណេះហើយគឺនិយាយលេងឈប់ហើយតែបានប៉ុណ្ណេះហើយចប់ហើយនិយាយតកេះបើមិនអញ្ចឹងទេគឺថាដើម្បីគឺថាដូច្នេះនៅដល់ហ្នឹងមិនមកកេះហងណាដល់ប៉ុណ្ណេះហើយគឺចប់ហើយនៅហ្នឹងតើដល់ប៉ុណ្ណេះហើយតើផ្អែមហ្នឹងក្បាលមីក្រូ2តែថែមមួយទៀតតែជាងហ្នឹងនេះបានដល់3វិញចប់និយាយលេងឈប់ហើយមិញកណ្ណាលោកម្ចាស់ព្រះអង្គគ្រូលោកឲ្យអាត្មានឹងរៀបរាប់អំពីធម៌ពុទ្ធ10ហើយធម៌នេះគឺសន្តមត់ត្រូវជាមួយនឹងបំនឹងទៅទៀតបំដែលស្រួលទេគ្មានអីក្រៅតែពីបំឆ្លងធម៌បំជាបណកិច្ចអីហ្នឹងគឺបំនឹងស្រួលទេញោមបានន័យថាយើងមិនសូវបាច់អារម្មណ៍អកណេយាយតាអ្នកអញ្ជើញមកនោះក៏បំណងថាមកស្ដាប់ផតទេសនាដែរមែនទេបើមកពេលយប់ក៏បំណងថាមកស្ដាប់លោកចម្រើនបរិទ្ធដែរហើយអញ្ចឹងមកហ្នឹងគឺមកក្នុងបំណងធររបស់ក៏ប៉ុន្តែយើងខ្លះអញ្ជើញទៅបន់តែគេធំធំតែគេមានអកកេះអកកដងគេមានលខោនជូនកាបន់ឲ្យតែលោកចាប់អាងមើលលខោនហ៎យ៉ាងណា
តែគុណលមមឲ្យប៉ណ្ណឹងចោះអាងខ្ញុំកណារមអកកេះបើអាហ្នឹងហ្នឹងវារឿងរឿងពិតដែរញោមរឿងពិតបើហ្នឹងហើយដល់តែអញ្ចឹងទៅអាត្មានេះវាបែងចែកអារម្មណ៍ដែរប៉ុន្តែបើសង្ខិតសង្ខេបធនហ្នឹងពេកក៏វាបាត់អារម្មណ៍របស់ម្ចាស់កម្មវិធីដែលគាត់ខំនិមន្តយូរខែយូរថ្ងៃហើយបើពុស្តាអថាកោវិតពេកវាខូចពេលសម្រាប់គាត់សុបាយជោគជុំកូនចៅរបស់គាត់អញ្ចឹងលីណាលីមិនសង្ខេបពេកមិនពុស្តាពេកឲ្យល្មមក៏ប៉ុន្តែថ្ងៃនេះអត់មានត្រូវអកកេះអកកដងលខោនឡាំធនអីជីកេអីទេគឺមានតែអំណាចនៃព្រះធម៌នឹងតែម្ដងពេលយកព្រះបរិទ្ធពេលព្រឹកនេះគឺធម្មបទានព្រះបរិទ្ធក៏ធរដែរតែធម៌របៀបនៃការសោតតែដល់តែពេលធម៌ថ្ងៃនេះធម៌របៀបអបិបាយពន្យល់សក្តីបន្ថែមធម្មទេសនាជួបញោមចា២ដងនិយាយពីរឿងធម៌មាន៣ហ្នឹងទី១គេឲ្យឈ្មោះថាព្រះបរិយត្តិធម៌ព្រះបរិយត្តិធម៌គឺបានដល់កម្ពីបរិយ៣ដកបឋមទាំង84000ប្រថមខណ្ឌដែលញោមយកមកសោតញោមមកយកមកទន្ទិញញោមយកមកវត្តជ័យហ្នឹងណាដោយប្រកាសណាលោកម្ចាស់ប្រសង់ព្រះអង្គសក្កេសម្ពុទ្ធាយេសន្តាបតិធានយាននីគរិមតុនយន្តុនយន្តោអីហ្នឹងញោមអាចារ្យតេបេសោស្វៈខាតោសុវេបាណោយូកបកោដៃអីហ្នឹងគេឲ្យឈ្មោះថាព្រះបរិយត្តិធោគឺធោសម្រាប់ញាតញោមយាយតានឹងសោតស្វាធ្យាយណាញោមប្រសង់ព្រះអង្គទន្ទិញព្រះអង្គសូមព្រះអង្គស្វាធ្យាយធោមួយទៀតគេឲ្យឈ្មោះថាព្រះបរិបត្តិធោបានដល់ធម៌នឹងដែរគម្ពីរបន្ថៃបិចដកដែរក៏ប៉ុន្តែជាធម៌ដែលយើងយកប្រព្រឹត្តបាត់ណែជាធម៌ដែលយើងធ្វើសង្យោគផ្លូវចិត្តរបស់យើងឲ្យស្ងប់តម្រាំទឹះដៅសង្កត់ចិត្តរបស់យើងពិចារណាទៅលើរូបកាយមិនទៀងទាត់មិនថិតថេរមិនចេតកាកើតស្លាប់ស្លាប់កើតជារឿងធម្មតារបស់សពសត្វអាត្មាអញក៏គង់តែនឹងស្លាប់អត់យាយតាធ្វើសមាធិកម្មដ្ឋានអប់រំចិត្តអីជាដើមនោះគេឲ្យឈ្មោះថាព្រះបតិបត្តិធម៌ណាញោមយាយញោមតាប្រេតតឹងដើមពូមួយទៀតគេឲ្យឈ្មោះថាព្រះបដិវេទធម៌បដិវេទធម៌ហ្នឹងគឺប្រយោជន៍ដែលវាទទួលបានពីការប្រតិបត្តិណែបានន័យថាយើងសម្រេចមគ្គសម្រេចផលកុសលផលបុណ្យមានសោតាសក្តិអនាគិអរហន្តជាដើមឬក៏សម្រេចសម្មាសម្ពុទ្ធញាណអីជាដើមជាព្រះបច្ចេកពុទ្ធអនុពុទ្ធព្រះសម្មាសម្ពុទ្ធដូចជាដើមដោយសារអីអំណាចព្រះបដិវេទធធណែលោកយាយលោកតាប្រិយទទឹងទាំងអស់គ្នាណែអញ្ចឹងគឺអំណាចផលចុងក្រោយបដិវេទធធនឹងឯងធរអង្គញាណសម្រាប់ត្រាស់ដឹងសម្រាប់ពិចារណាណាណែយើងនិយាយគ្នាច្បាស់លាស់ហើយណាញោមបងស្រីអ៊ីអ៊ីបាទអ្នកឡាំធនជីកេទាំងអស់គ្នាបាទហ្នឹងហើយឥឡូវយើងនិយាយពីរឿងធម៌10ប្រការកែងលោតឲ្យវាមិនចប់បាទហើយ10ហ្នឹងរៀងច្រើនដែរតែបើចប់ទាំង10ក៏ចប់ទៅតែបើមិនបានដល់10ទេក៏ត្រឹមណាត្រឹមហ្នឹងចុះពីព្រោះយើងមានកិច្ចពិធីបន្ទាប់ពីនេះទៅទៀតដែលជាប្រគុណព្រះអង្គនិមន្តមកដើម្បីសម្រួលដល់ការ
ដាក់បាតវាជាចង្ហាន់បណ្ឌាតសង្ឃទានប្រគេនដល់ព្រះសង្ឃនិមន្តទៅវត្តវិញប្រមាណអង្គញោម2 4 7អង្គចុះ2អង្គនេះអត់ទេ2អង្គនេះអត់ទេក្រៅជីទេក្នុងជីដែរដើមបតតអាសាធុឲ្យញោមអរគុណណាញោមដើមបតតបើខណ្ឌចប់ត្រឹម9អង្គអញ្ចឹងណាអើទី1លោកឲ្យឈ្មោះថាឧទ្ធាដង្គភូគាណង្គអរហោណាចំណុចទាំង10ទី1លោកថាសេចក្តីព្យាយាមជាអាហាររបស់ទ្រព្យសម្បត្តិឬភោគៈអញ្ចឹងត្រូវរៀននិយាយលោកតាកុំគិតតាមពាក្យបុរាណមកឃ្លាលោកថាដួលមិនបាច់ច្រានបានមិនបាច់ខំរៀងផ្ទុយនៃការប្រពុតតិចឯងព្រះសម្មាសម្ពុទ្ធលោកថាឧទ្ធានៈសម្ពទាញោមថាមនុស្សបើកាលណាមិនព្យាយាមគឺអត់បានហើយព្យាយាមនឹងតល់តព្យាយាមត្រូវបើព្យាយាមខុសរឹតអត់បានទៅទៀតណែវិយៈអញ្ចឹងគ្មានអីដែលដួលមិនបាច់ច្រានបានមិនបាច់ខំទេញោមគ្មានអីដែលថាខំមិនខំហើយបានទេគឺត្រូវតែខំតែម្ដងតែជួនកាលគេវាមានអពពេកតពញ្ញតាអ្នកយៈសភាវៈបុត្រដែលគេនសំទុកពីអតីតណាញោមស្រីដូចញោមអញ្ចឹងទៅមានបញ្ញាសម្រាប់គ្រប់គ្រងបន្ថែមទៅខំប្រឹងបន្ថែមទៅជ្រុំជ្រែងបន្ថែមរោវិចិត្រដាក់វិចិត្រសល់ណាទុកវិចិត្របានអញ្ចឹងទៅរួចអ្នកខ្លះរោទៅវិចិត្រខាតវិចិត្រអន្តររធានវិចិត្របាត់បង់ឃើញទេប្រមាណថ្ងៃប្រមាណខែមុនដូចនឹងតកៅយើងដែលអគីភ័យឆាបឆេះអស់ប្រាក់រាប់លានយំដឹងហើយល្បីទូទាំងស្រុកហ្នឹងយំឃើញហ៎អត់ឃើញទេសិតតែអ្នកអត់មើលទូរស័ព្ទហើយខ្ញុំជឿសួរបងស្រីអ្នកថតហ្នឹងខ្ញុំដឹងឥឡូវហ្នឹងបើកណេះឆេះអស់គាត់ថាគាត់ខំរស់30ឆ្នាំជាងទៅហើយតើហើយមកលាយអស់ប្រាក់រាប់លានមកពេចភ្នែកនឹងឯងអញ្ចឹងជួនកាលយើងវាមើលអត់ឃើញអញ្ចឹងណាយំបានយកមកហើយវាមិនគុំវាមិនឋិតថេរវាវិនិច្ឆ័យវាអន្តរធានហើយរឿងបែបអញ្ចឹងបើតាមភាសាច្បាប់គេថាបដាស័កឧបតវៈហេតុដែលកើតឡើងដោយធម្មជាតិមិនមានការគ្រងទុកមិនមានការគិតទុកមិនមានការប៉ងទុកមិនមានការបំណងពីរបស់អ្នកដតីណាមួយគឺជាការដែលបើកការដែលបាត់បង់ដែលគ្មានសំណងទីហោញោមទុកណែម៉ូតូទុកសុខ្លោឡាននៅក្រោមដើមឈើណាញោមទុកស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 ុកដើមឈើដួលមកបាក់កណ្ដីសួរថាឲ្យពីណាសងតែយកលុយវាដើមឈើដល់ខ្ញុំអាហ្នឹងគេឲ្យឈ្មោះតែកតាបដាស័កសភាវៈដែលបង្កើតឡើងដោយគ្រោះមហន្តរាយធម្មជាតិប៉ុន្តែมันបានគុតតុងកើតពីបុគ្គលណាមួយអញ្ចឹងគ្មានសំណងអីទីមានសំណងអីទីនិយាយតាអញ្ចឹងលោកថាការព្យាយាមជាប្រយោជន៍នៃភពកសម្បត្តិនិយាយលោកតាប្រុសស្រីចឹងបើយើងចង់បានទ្រព្យចង់បានសម្បត្តិក៏ត្រូវតែមានការព្យាយាមដែរឥឡូវនិយាយឲ្យស្រួលរមងឥឡូវហ្នឹងញោមព្យាយាមចុកដៃចុកជើងក៏ប៉ុន្តែព្យាយាមអង្គុយស្ដាប់ហ្នឹងឃើញទេប្រយោជន៍ស្អីដើម្បីបានបញ្ញាគុណចាស់ខ្ញុំកណានហ្នឹងគ្មានពេលទៅរៀនធម៌ដោយលេងម្ចាស់ទេហើយស៊ីទទួលទានចាំកូនចាំចៅហើយចឹងខ្ញុំកណាឲ្យនិគុណឯងអ្នកបុស្សហ្នឹងអ្នករៀនធម៌អត់ដល់ឯកូនឯងចេះហើយមកទេសនាពយល់ឲ្យខ្ញុំកណានេះអ្នកចាំត្រង់សំដាប់ទៅវិញនេះគេណាហើយអញ្ចឹងពេលខ្លះទៅ
មកស្ដាប់មកម៉ោង2ម៉ោងកន្លះម៉ោងហ្នឹងជឿកបានខ្លះដែរញោមបានខ្លះដែរបើដូចញោមស្រីអញ្ចឹងស្ដាប់ទុំម្ចាស់ទៅបានអាកន្លែងរឿងស្អីថាដល់អាចារ្យឲ្យចាំតសាធុកយកតាមវត្តហ្នឹងណាណែចាំទៅឃើញលើកផុតផុតក្បាលមិនបកែឲ្យគាត់ហ្នឹងហើយហុចអាត្មានិយាយតាក់តងរឿងអិនទីជាគ្រឿងធំទាំង6ញោមម្នាក់ដូចរៀងចំណាប់អារម្មណ៍ចាប់បានមកផ្លែតហ្នឹងទៅមិនតន់តជាតនៅល្អមិនតន់ភ្នែកនៅល្អមិនតន់ចមោះនៅល្អមិនតន់ដាតនៅល្អហុចមិនតន់កាយយើងនៅល្អប្រឹងប្រែងធ្វើឲ្យហើយហូបឲ្យហើយទទួលទានឲ្យហើយពិសាឲ្យហើយបរិភោគឲ្យហើយដាប់ធោះឲ្យហើយរៀនធោះឲ្យហើយប្រឹងសំឲ្យហើយឃើញទេយ៉ាងហោចណាស់បានប៉ុណ្ណឹងដែរបានចំណុចហ្នឹងដែរទុកបានជាសតិអារម្មណ៍សម្រាប់យើងចាណាអញ្ចឹងទី1លោកថាសេចក្តីព្យាយាមជាអាហាររបស់ទ្រព្យសម្បត្តិបើយើងនិយាយឲ្យត្រួសដាប់ថាបើព្យាយាមប្រកបណាស់ថានឹងមានសម្បត្តិមានទ្រព្យព្រោះណាលោកយាយលោកតាប្រុសស្រីទាំងអស់គ្រប់គ្នាចំណេះដឹងក៏ព្យាយាមរៀនដែរមែនគ្រូឪគ្រូកូនគ្រូទេណាហើយមែនឪពេទ្យកូនពេទ្យទេណាវាតើឡើយមានចំណេះដឹងដែរព្រោះរឿងទាំងអស់ហ្នឹងមិនអាចផ្ទីអីបច្ចៈបញ្ចូលគ្នាកើតទេបាទឥឡូវយើងទៅចាក់បញ្ចូលគ្នាមិនបានចំណេះដឹងបាទឧទាហរណ៍ថាខ្ញុំកណាចង់ចេះពីព្រះអង្គគ្រូមហាទេទៅចាប់ប្រហោះលោកហ៎ដើម្បីឲ្យវាស្លងអាចំណេះដឹងហ្នឹងហ៎មិនមែនទេសិតតែខំព្យាយាម20 30ឆ្នាំមួយអង្គហើយកណាលោកចាស់ហ្នឹងព្រះអង្គពោះតាំងកៅជាងមកហើយលើសូថាពោះមកជីវិតមិនសឹកនៅងំលោកហ្នឹងអាត្មាក៏ចេះតែជូនពរឲ្យបានសម្រេចដូចបំណងនៅមួយគ្នាបើទេដៃគូទេបើនៅទៅនៅ2អើនៅទៅនៅ2អញ្ចឹងទៀតរបបាហឹងនឹង2អញ្ចឹងមិនមកតាមរៀងខ្លួនហ្នឹងចាបើណែយ៉ាងយំក៏ដែរអាហ្នឹងវាឆ្លងគ្នាមិនកើតទេវាស្ថិតនៅលើការព្យាយាមប្រឹងប្រែងទាំងអស់គ្នាបើមិនប្រឹងស្ដាប់អត់មានបញ្ញាបើមិនប្រឹងគិតមិនចេះបើមិនប្រឹងសាកសួរគឺអត់ចេះណែញោមអើក្រែងលោថាញោមសិតតអ្នកមានអ្នកបានអីអញ្ចឹងណាហើយតើមានលុយកថាវិការច្រើនកូនណាកូនឯងបាច់ប្រឹងទេកូនឯងស៊ីតែគេអញស៊ីមិនអស់ផងនេះអាហ្នឹងក្រែងលោថាវាអញ្ចឹងញោមនេះនិយាយរឿងត្រង់ណាបើអាហ្នឹងយើងបញ្ជាក់អញ្ចឹងព្រោះមានញោមខ្លះអញ្ចឹងដែរកូនបាច់ធ្វើអីទេមនាងមីអូនព្រោះម៉ែមានច្រើនណាចាយពីជីវិតមិនអស់ឆောင်းអញ្ចឹងកូនឯងមិនបាច់ទេធ្វើខ្លួនឲ្យស្អាតទៅកូនប៉ុណ្ណាប្រឹងប្រែងឲ្យតែធំខ្លួននោះហើយចាំបើយកគេអកម៉ែទៅម៉ែមិនខ្វះទេអាហ្នឹងបើគឹមមានមហាសាលទៅហ្នឹងយើងមិនដឹងទេចាយមិនអស់ព្រើមិនអស់តែបើយើងល្មាក់ល្មមប្រឹងប្រែងបន្ថែមក៏ប៉ុន្តែបើអត់បញ្ញាគ្រប់គ្រងទ្រព្យបានទេណាញោមបើអត់ចំណេះដឹងគ្រប់គ្រងទ្រព្យបានណាម៉ែឲ្យមជីម៉ែឲ្យមលីម៉ែឲ្យមហុនម៉ែឲ្យមកតម្លឹងមិនទាន់បានមកទឹកផងអលីយបាទពួកណានឹងវាអញ្ចឹងដែរតែសារយើងវាគ្មានអំណាចនៃការគ្រប់គ្រងទ្រព្យសម្បត្តិនឹងអញ្ចឹងនឹងដោយសារអីដោយសាររៀនណាញោមដោយសារប្រឹងណាដោយសារព្យាយាមទៅបាត់បានហើយយើងកុំទាន់ថាកូនជាងអត់ប្រយោជន៍ជួនកាលវាអត់ប្រយោជន៍ពីក្មេងក៏ប៉ុន្តែដល់ទៅពេលវាធំឡើងវាមានប្រយោជន៍មនុស្សយើងមើលមិនឃើញទេពួកណាមើលមិនឃើញទេអញ្ចឹងវាប្រឹងពីតូចប្រឹងមិនកើតម៉េចតែដល់ពេលរៀងធំបន្តិចអានឹងបដូរអាយ៉ាបតហ្មងវាខូចអស់ចិត្តទៅហើយតែដល់ពេលវាមានប្រពន្ធវាលែងខូចញឹមអស់វាប្រឹងប្រែងវាព្យាយាមអានោះវាទៅជាមនុស្សល្អទៅវិញវាយ៉ា
នេះគឺតកតងចំណុច1ចំណែកឯចំណុចទី2លោកថាមន្តនៈវិភូសនាវណ្ណសអាហារោលោកថាការប្រដាប់តតែងជាអាហាររបស់ពណ៌សម្បល់ណាញោមរៀងជ្រេបន្តិចដោយរៀងជ្រៀបន្តិចដោយក៏ប៉ុន្តែយើងចេះរៀបចំខ្លួនមើលទៅនៅតែរៀងស្អាតហ្នឹងណាអាយ៉ាងហ៎ឃើញហ្នឹងតួតួអង្គខាងមុខច្បាស់លាស់ឲ្យប្រកបបាញោមចិត្ត5ហើយធ្វើរៀងកខេកខាញោមធ្លាក់អាវសំពត់អីមិនសមរម្យមើលទៅក៏ដូចថាបើមិនសមរម្យអញ្ចឹងដែរតែការរៀបចំតុបតែងខ្លួនប្រាណនេះណាគឺជារឿងល្អហើយគេថាម៉េចញោមគេថាបងបោយឲ្យមើលប្រាណអញ្ចឹងហ៎រៀបចំខ្លួនប្រាណឲ្យវាមើលពណ៌សម្បល់ដែរបើអញ្ចឹងយើងមើលហើយការរៀបចំរៀងនេះគឺល្អណាស់គេនៅក្មេងគេរៀងក្មេងអញ្ចឹងទៅហើយបញ្ញោមចិត្តញោមប៉ែតទៅហើយញោមប្រារោពណ៌ការឈូកទៅពិធីជប់ហ្នឹងតែគុណអត់ចាស់ខុសចិត្តហ្នឹងហ៎អញ្ចឹងបានថាអាហ្នឹងខុសណាទៀតណាលេងសើចឈប់ច្បាំងលោកហ្នឹងអញ្ចឹងហ៎អាពណ៌តែក្រូចហ៎អូយ៉ាងនៅតែក្រាន់បើដែរហ្នឹងណាបើណាញោមតែវាចេះដែរអញ្ចឹងក៏ដោយចុះញោមនៅស្រឡាញ់ក៏ស្រឡាញ់ទៅក៏ប៉ុន្តែយើងចេះផាត់ពណ៌មិនឲ្យវាទៅរៀងតាមហ្នឹងណាបើបើដែរញោមចិត្តជាងហើយរកអាទឹកក្រូចនេះតោះឲ្យញោមលាបសក់ហ្នឹងឲ្យពណ៌ខ្មៅទៅបើលាបក្រែមលាបក្រែមនៅក្រហមស្អាតទៅបបូរមាត់ហ្នឹងណាហើយឆ្នាំកញ្ចក់អីហ្នឹងដាក់អាផ្កាឈូកដែរទៅហ្នឹងអាហ្នឹងវាស៊ីគ្នាបើមើលទៅវានៅតែរៀងក្រាត់ហ្នឹងគេមើលពីចម្ងាយតែបើមកដល់ចិត្តដួលទាំនៅតែក្មេងណាល្អប៉ុន្តែអាត្មាឲ្យតម្លៃរបៀបនៃការតុបតែងកែលម្អសម្អាតខ្លួនប្រាណឬក៏យើងថែរក្សាប៉ុណ្ណឹងរឿងសំខាន់ណាឲ្យសួរតែយើងធ្វើបែបហ្នឹងដើម្បីពីណាយើងធ្វើបែបហ្នឹងគឺដើម្បីតែខ្លួនឯងហ្នឹងបើខ្លួនឯងរស់នៅស្អាតប្រើប្រាស់ស្អាតហូបចុកបុកតាពីស្អាតគឺជារឿងសំខាន់ណាសុខភាពល្អដូចយើងមានប្រសាសន៍អញ្ចឹងណាបើអញ្ចឹងគឺរឿងសំខាន់អនាម័យយ៉ាងបើមានអនាម័យរស់នៅប្រកបដោយក្តីសុខញោមស្រីនេះរឿងពិតប្រកបព្រះអាត្មាទេមិនខុសពីមហាថេរទេនិយាយតែរឿងពិតទេហើយតែគេនិមន្តមិនសូវបាននៅវត្តដោយសារតែទេសតែពេលរឿងពិតពិតអញ្ចឹងយើងក៏យកពុទ្ធឯកាក៏យកចេះនិយាយដូចគ្នាក៏ប៉ុន្តែជួនកាលពុទ្ធឯកាជាធាត់ឲ្យជ្រៅសម័យព្រះសម្មាសម្ពុទ្ធព្រោះហើយមនុស្សយើងគិតថាជារឿងអភិនិហាពេកអញ្ចឹងទៅអញ្ចឹងក៏យើងយកអារឿងទិដ្ឋភាពបច្ចុប្បន្នសពថ្ងៃនេះយកមកជាគតិសម្រាប់យើងព្រោះថាយើងអ្វីដែលត្រូវដោះស្ងាត់ដោះស្រាយអតីតកាលរឿងកន្លងផុតមិនអញ្ចឹងយល់ទេអនាគតរឿងមិនទាន់មកដល់តែអ្វីដែលជាបញ្ហាសម្រាប់យើងទទួលស្គាល់ដឹងលើបច្ចុប្បន្នភាពនេះបើយើងសេចក្ដីថាពីអតីតហូចយើងសង្វេគទៅរឿងអនាគតចុះអាបច្ចុប្បន្នយើងមិនមានសកម្មភាពតើទៅរួចទេទៅរួចទេណារួចទេអញចង់ចេះធរណាវៃក៏ប៉ុន្តែមួយថ្ងៃមួយថ្ងៃលេងម៉ោង7មិនទាន់ទេសមុខខខអញចង់ក្រាបលោកពេកលៃអង្គក្តីនឹងណាវៃមនីគុណអើយម៉ោង9យប់ហើយណូយ៉ាង
អត់ដែលស្គាល់គ្នាយូរណាស់ហើយអត់កើទេតោះថែមបច្ច័យឯងនៅអត់ស្គាល់គ្នាចឹងតោះថែមហើយថែមហើយអរគុណដែរចាំអញ្ចឹងហ៎មុខចឹងសោះហ៎អូញោមតែមស្គាល់ម្ចាស់កម្មវិធីបាទឥឡូវបន្តទៀតអត់ចាប់ឡើយតែបែកសាប់យាមូខាងក្រៅអត់ចាប់ហ៎បាទឥឡូវតែបាន2ទេណាកន្លះម៉ោងហ៎បើអញ្ចឹងលោកថាការប្រដាប់តាក់តែងកាយនេះវាជាសម្បត្តិនៃពណ៌សម្ដលហើយអញ្ចឹងយើងចេះរៀបចំនៅក្នុងធម៌ព្រះមានដែរថាពុទ្ធសាសនាបកុលអញ្ញុំអញ្ញុំបងណាដែលនៅស្រុកគេបងជុំត្រីហ៎បងមានអ្នកនៅស្រុកគេទេមានដែរអត់អត់បានជឿញមកហ៎អាត្មាទេសនាបំអ្នកមកពីក្រៅអាត្មាតែងតែប្រដាប់ទៅថានេះជាឱកាសសម្រាប់យើងយកប្រពៃណីវប្បធម៌របស់យើងយកទៅឲ្យបរទេសស្គាល់មិនអញ្ចឹងញោមណាបើញោមចង់របៀបអឺរ៉ុបឲ្យវាខុសពីចូលឆ្នាំឲ្យវាខុសពីភូមិបានទៅមែនណាប្រពៃណីគេអាចគេញោមអា Halloween អីអញ្ចឹងណាអឺហ្នឹងហើយអាហ្នឹងវាជារបស់គេយើងទៅនៅស្រុកគេក៏យើងរៀបចំទៅវាមិនខាតអីទេណាយើងធ្វើទៅហើយទិវានៃក្តីស្រឡាញ់អីហ្នឹងញោមធ្វើទៅលុយញោមតែមានលុយអាថ្វាយណាបាទអង្គខ្លះជាទេសនាទៅប្រកាន់គាត់ឲ្យគាត់ធ្វើទៅបើគាត់មិនដឹងថាអស់លុយគាត់ហើយយើងគ្រាន់តែប្រាប់ដែរគាត់ប្រើប្រាស់យ៉ាងម៉េចតាមតំណតំណរបស់គាត់ទៅតែអ្វីសំខាន់ណាផ្ដាំផ្ញើឲ្យស្ពាយហូលយើងទៅផងឲ្យស្ពាលអាវប៉ាក់យើងទៅផងឲ្យស្ពាលកមាពៀននីយើងទៅផងឲ្យស្ពាយវប្បធម៌ថ្ងៃចូលឆ្នាំថ្ងៃភ្ជុំបិណ្ឌរបស់យើងទៅផងហើយទៅប្រាប់បរទេសនឹងខាន់ណែប្រពៃណីរបស់ខ្ញុំគឺវាចេះពេលចូលឆ្នាំគេស្លៀកពាក់អញ្ចឹងបែបបត់នឹងទំនៀមទម្លាប់បែបហ្នឹងគេទៅវត្តទៅវាឃើញទេជាកម្លាំងចលករមួយសំខាន់ណែដែលញោមបានយកអាវត្តធរប្រពៃណីរបស់ផងយើងហ្នឹងទៅផ្សាយឲ្យបរទេសគេដឹងគេឮគេស្គាល់ប៉ុណ្ណេះគេណាបើដូចអាត្មានឹងជាតិណាបានទៅឥឡូវពុងធ្វើវីសាទៅកំពុងធ្វើញោមឲ្យណានៃម្ដងឲ្យដឹងថាយើងចេញក្រៅស្រុកនឹងមិនក្រៅត្រកអមដឹងឆ្នាំណាបើមានញាតិញោមគាត់ទនីទៅលេងអាមេរិកម្ដងនៅបានតែត្រឹមខ្ទឹមហ្នឹងចង់ទៅចិត្តងប់ហើយបាទហ្នឹងហើយបាទហ្នឹងគេណាអញ្ចឹងយើងមានឱកាសយើងមានប្រពៃណីយើងមានទំនៀមទម្លាប់អញ្ចឹងយើងឲ្យគេដឹងយើងទទួលរបស់គេយើងផ្សាយរបស់យើងអីចឹងទៅព្រោះណាញោមហ្នឹងល្អណាញោមហ្នឹងល្អអានេះរឿងសំខាន់ហើយរឿងប៉ិតមែនយើងបានជួយអីជួយដល់ប៉ាប៉ុណ្ណឹងទៅល្អហើយនេះដើអាត្មាដូចព្រះអង្គគ្រូមហាថេរទៅមានរបានតែជួយចំណែកធំធេងអីគ្រាន់តែបានជួយតាមលទ្ធភាពមួយជ្រុងតូចព្រោះណាខ្ញុំជួយកូនខ្មែរជួយប្រហាត់ប្រសង់ជួយរក្សាវត្តអារាមប៉ុណ្ណឹងយើងទៅជួយអីឲ្យវាលើសហ្នឹងព្រោះសមត្ថភាពយើងបានតែត្រឹមប៉ុណ្ណឹងព្រោះអញ្ចឹងយើងជួយប៉ុណ្ណឹងទៅហើយញោមជួយបានប៉ុណ្ណាយើងជួយប៉ុណ្ណឹងទៅណាហ្នឹងគឺយើងល្អងអស់គ្នាហើយនេះគឺចំណុច2បើចំណុចទី3លោកថាសបាយកិរិយាអរោគខ្ជះសអហារោការធ្វើនៅសេចក្តីសបាយជាការបំបត្តិនៅរោគណែចូលដល់ចំណុចញោមធំធំខាងមុខចាស់បងហ្នឹងហ่ะ
ជួនកាលចឹងដែរយើងវាមានស្អីញោមយើងវាមានសខាបតមានបាណាមានអតនីមានអព្រមមានមុសាមានសុរាមានវិកាលមានណច្ចគីមានអុចាមានជាតិរូបចឹងទៅសខាបតក៏ប៉ុន្តែបើយើងមាននិច្ចសិលយើងបាច់សខាបតដល់ថ្នាក់យើងមិនរមមិនជ្រៀងអីទេតែបើយើងមានឧបោសថវាគ្រាន់តែប៉ះពាល់សខាបតហ្នឹងឯងតែបើញោមមើលតាមក្បួនសុខាភិបាលគេឲ្យយើងហាត់ប្រាណដើម្បីបានអាចជំងឺបាត់បាត់ពហុកាយហេហាត់ប្រាណហ្នឹងមិនធ្វើដៃធ្វើជើងមិននាំឲ្យរមបើម៉ោង5ឡើងម៉ោង6ឡើងឥឡូវបាច់ចាំទៅដល់មុខវាំងភ្នំពេញឯងញោមអញ្ជើញត្រឹមដល់តកែវហ្នឹងក៏ឃើញយាយយាយបងបងអីគាត់ធ្វើលំហាត់ប្រាណគាត់ដែរព្រោះគាត់ចាក់ជាចម្រៀងអីចឹងទៅដើម្បីបានសកម្មភាពនៃរូបកាយរបស់គាត់ហ្នឹងឲ្យមានចលនានេះឲ្យនៅក្នុងធម៌ប្រះណាពុទ្ធសំដែងបងថាសបាយកិរិយាអរុខ្ជាសអាហារោថាការមិនការធ្វើនៅសេចក្តីសบายជាអាហារដែលមិនមានរោគឃើញទេអញ្ចឹងគេឲ្យមានលំហាត់ប្រាណបើកុំឲ្យស្ទុះកុំឲ្យស្ពឹកស្ពូនគេទេញោមខ្លាទៅមានតែពៀតងាប់ប្រស័យជាប់ប្រស័យអីគេឲ្យយើងហាត់ប្រាណដើម្បីបានស្រួលចលនារាងកាយរបស់យើងហ្នឹងឃើញទេលោកយាយលោកតាញោមប្រុសញោមស្រីហើយពីមុនមកញោមចិត្តមានប្រសាសន៍ដែរថាអើយអ្នកយើងជនបទមិនសូវឈឺទេអាម៉េចបានវាត្រូវណាស់ហើយមិនសូវឈឺបើសិនជាខែស្ទុងអីម៉ោង7ចង់8យប់មិនទាន់ងើបពីស្ទុងផងហើយបើខែច្រូតវិញអញ្ចឹងណាម៉ោង1ម៉ោងអីវិញមិនទាន់ងើបពីច្រូតផងលីកតែ10លីអង្គលលីឈ្នៀងលីអីសពកាទាំងអស់តែឥឡូវមនុស្សវាស្រួលវិញមែនទេញោមដូចញោមមានភាសាអាត្មានៅតូចតូចញោមម៉ោង6ហើយបាយហើយឬក៏មិនទាន់បាយហ្នឹងបុកស្រូវហ៎បុកអង្គអាត្បាល់ជន់ហ្នឹងជន់កាអាត្បាល់ដៃញោមមិនដឹងកើតតន់អត់ទេណាអត់ទេអញ្ចឹងប្រាំងហើយអត់តន់ម៉េចអញ្ចឹងអ្ហ៎អូតន់ណាស់អូហ្នឹងហើយអញ្ចឹងតន់ណាស់តន់ដែរតន់ដែរញោមហ្នឹងហើយសម័យមុនយើងបុកចឹកបុកស្រូវយកអង្គមិនយ៉ាងញោមហើយយើងបុកត្បាល់ដៃបន្ទាប់ពីត្បាល់ដៃមកយើងបុកត្បាល់ជន់បន្ទាប់ពីត្បាល់ជន់មកយើងប្រើត្បាល់កិនហ្នឹងហើយញោមអាត្បាល់កិនហ្នឹងហើយបន្ទាប់អាពីត្បាល់កាត់មកបានវាមានម៉ាស៊ីនខ្លះខ្លះសម័យមកឆ្នាំ2000ជាងតិចហើយឬក៏98 99ហ្នឹងបានមានម៉ាស៊ីនតែឥឡូវនេះវាស្រួលពេកហើយនៅតែម៉ាស៊ីនបញ្ចុកបាយទៀតទេចប់ហើយញោមអស់ស្ទង់ក៏គេប្រើម៉ាស៊ីនសាបក៏គេប្រើម៉ាស៊ីនភ្ជួរក៏គេប្រើម៉ាស៊ីនច្រូតក៏គេប្រើម៉ាស៊ីនអាច្រកបាវក៏ប្រើម៉ាស៊ីនបើសុកគេទំនើបឥឡូវហ្នឹងហូបគេប្រើម៉ាស៊ីនណាអ៊ឹមទីទៀតគេលែងប្រើអីទាំងអស់គេធ្វើឲ្យមនុស្សដល់ម៉ោងឆ្អែតដល់ម៉ោងឆ្អែតអញ្ចឹងតែម៉ងអាហ្នឹងវាស្រួលកុំឲ្យពិបាកដល់តែពេលមនុស្សយើងវាអត់មានចលនាលោកយាយលោកតាមនុស្សយើងអត់មានចេញកម្លាំងវាមានអាពាធមានជំងឺទំកាត់ច្រើនហើយមនុស្សយើងតែស្រួលធាត់តែតែស្រួលធាត់តែញោមហេតុតែតែធាត់ហើយមិនទៅស្រួលទេមនុស្សយើងតាទុតាតាស្រួលធាត់តាធាត់មិនទៅស្រួលអឺមួយទៀតតែងាត់អាត្មាតែអញ្ចឹងតែបានមីក្រូហើយតែអញ្ចឹងដែរ
យើងបាទណងាយមឥឡូវឲ្យចប់យើងណាណាស់តាប់ឲ្យបានណាមនុស្សយើងស្រួលធាត់តែដល់តែពេលធាត់មិនស្រួលចឹងហ៎គង់ដូចគ្នាវណ្ណកអែលកអល3ដងញោមអាពៀតពីមុនមកអូឥឡូវព្រះអង្គបានថែសារសុខភាពប៉ុណាសំណោះមិនម៉ាអីបាក់យើងទីងគ្នាចឹងថែសារសុខភាពវានៅបានមួយគ្នា100ឆ្នាំអីទៀតណាតែរោគច្រើនអាពៀតអីហ្នឹងគណាវាមានអីក្រៅតែពីជួយតិចតួចទេក្រៅពីហ្នឹងកែវិញហ្នឹងមានអីលើសហ្នឹងឯណាអញ្ចឹងមុនថែប្រសុខភាពណានេះបារម្ភព្រួយដោយប៉ិតណាញោមមិនទេញោមស្រីដែលមានមាតធំធំហ្នឹងញោមហាត់ប្រាណឲ្យបានច្រើនបន្តិចដោយសារអីជួនកាលលើសជាតិខ្លាញ់ញោមស្រីលើសជាតិអាស៊ីតណាលើសជាតិស្ករអីជាដើមអញ្ចឹងទៅកណាអពអាត្មាកាត់ចោលបាត់ហើយកាត់ពូវៀនតិចនឹងវាដកខ្នែងបើគេកាប់វានឹងលែងអីហើយកាត់តែពូវៀនដកខ្នែងនេះស្អីស្អីនៅទាំងអស់អត់កាត់ពូវៀនដកខ្នែងមានផាសពីស្អីអត់មានអីក្រៅតែពូវៀនតិចនឹងទេក្រៅវានឹងគឺថាដូចដើមនៅទាំងអស់ញោមអញ្ចឹងលោកថាឲ្យយើងនឹងសប្បាយព្រោះណាញោមសប្បាយច្រើនចម្រើនអាយុក៏ប៉ុន្តែយើងសប្បាយឲ្យវាស្គាល់ហេតុស្គាល់ផលសប្បាយឲ្យស្គាល់កលៈទេសៈសប្បាយឲ្យស្គាល់ពេលវេលាមិនមែនឲ្យតែសប្បាយវាសុទ្ធតែអាយុវែងទេមែនឲ្យតែសប្បាយវាសុទ្ធតែរួចពីភ័យទេលោកធ្លាប់លើសូពាកបុរាណលោកនិយាយថាសំនាងវាបង្កប់ក្នុងគ្រោះគ្រោះបង្កប់ក្នុងសំនាងតែជនកាសបាយខ្លាចទីទុកយ៉ាងដែរសបាយភ្លើតភ្លើនតាមដងវិថីប៉ុណ្ណាយើងបើកហូសលបឿនលឿនខ្លាំងពេកចឹងទៅទទួលទានពិសារបស់ដែលវាខូចសុខភាពអីជាដើមសបាយជុបជុំហូបចុកបុកទៅពីហើយបើយើងសបាយហូបចុកហើយក៏សំហាននៅអង្គាឋានអីទៅក៏វាល្អតែមនុស្សយើងនៅសបាយហើយវាចិត្តថាហូអាកន្លែងសបាយលឹះនឹងបន្ថែមដល់តែអញ្ចឹងទៅវាធ្វើឲ្យវាអន្តរាយកើតឡើងពីការសប្បាយនោះញោមអានេះរឿងប៉ិតណាញោមរឿងប៉ិតរឿងប្រកាសអីអញ្ចឹងសប្បាយចម្រើនសប្បាយមានប្រយោជន៍តែទៅតាមខ្ទង់តាមត្រាត់ក្រមរបស់វាអញ្ចឹងដែរកុំខាត់ឪពុកម្ដាយញោមស្រីបងស្រីទាំងអស់គ្រប់គ្នាជូនបច្ច័យជូនលុយកាក់ដល់គាត់ចាស់ចាស់ហើយអាយុចិត្តអាយុ8ម៉ែខ្ញុំជូនម៉ឯងឲ្យទទួលទានវិសាហូបចុកបុកទពានៅផ្ទះបើអីប្រើប្រាស់ហ្នឹងទៅក៏ប៉ុន្តែម៉ែគិតទៅវត្តម៉ែគិតតែ plong នេះ plong នោះតិចភ្ជុំតិចកឋិនតិចចូលឆ្នាំតិចបន់នេះបន់នោះហែកទីលហែផ្កាអស់ហើយម៉ែលុយឲ្យហ្នឹងថាកំទូម្នាស់រឿងបច្ច័យយើងជូនគាត់ញោមស្រីពីព្រោះសួរថាវ័យ7វ័យ8ហើយឲ្យគាត់សប្បាយអីក្រៅតែពីរឿងហ្នឹងណែក្រៅតែពីរឿងបុណ្យរឿងកុសលញោមម្ចាស់អាត្មាម្នាក់អាយុកៅជាងឲ្យចៅជិះមកកន្លងវត្តណាញោមចុះពីលើម៉ូតូអត់រួចទេគេ3 2នាក់3ដាក់លើម៉ូតូ
ឯឆ្ងល់យីតាណាមិនក៏មិនមកកន្លែងជាគីអញ្ចឹងហ្វាយគុំជាគីគាត់ជីហើយជីទៅពហិជីទៅពហិជីទៅកត់ជីទៅកត់ហើយជីទៅសាលាឆាន់ជីទៅសាលាឆាន់ហើយជីទៅអាសាលាបល័យថ្មីថ្មាពងធ្វើរងថ្ងៃនេះដល់ទៅជីពី3ជុំហើយបានត្រឡប់មកដល់កន្លែងគាត់អត់មិនតាចៅឆ្លើយជានោះដូចគុណអើយគាត់នឹកវត្តគាត់នឹកវត្តពេកឲ្យកណានឹកវត្តពេកអញ្ចឹងឲ្យកណាជូនមកមើលវត្តនេះយេដល់ហើយអញ្ចឹងអាត្មានឹកឃើញភ្លាមបិចថាមនុស្សយើងជួនកាលនឹកគ្នាដែលធ្លាប់ធ្វើបំគ្នាអញ្ចឹងទៅវត្តទៅជួបជុំគ្នាធ្វើបន់ធ្វើទៀននៅវត្តដល់ឲ្យបាយគ្នាយូរនឹកគ្នានៅវត្តនឹកវត្តនឹកអាចារ្យនឹកលោកនឹកជាគីអញ្ចឹងណាញោមវ័យចាស់ទៅក៏នឹកឃើញអនុស្សាវរីយ៍របស់គាត់ដែលគាត់ធ្លាប់ធ្វើអញ្ចឹងវ័យ7វ័យ8គាត់សប្បាយបន់ហើយអញ្ចឹងបើគាត់ធ្វើបន់ហើយយើងមិនបានជួយអីគាត់ទេឲ្យគាត់ធ្វើទៅកុំខត់គាត់កុំទ្រឹស្មោកគាត់ព្រោះគាត់ចំណាស់ហ្នឹងណាគាត់សប្បាយនឹងបន់នឹងទៀននឹងកុសលនឹងហើយហើយបើញោមសប្បាយរឿងអីរឿងរបស់ញោមចាស់ហើយបើថាអត់មានលុយឲ្យគាត់ទេប្រាប់ត្រង់មកខ្ញុំអស់ហើយអត់មានលុយទេម៉ែឯងមានក៏ទៅបើម៉ែឯងអត់ខ្ញុំក៏អត់មិនបាច់ទៅទេចាំលើក្រោយយ៉ាងណោះមានអីទៅពិបាកនិយាយពិបាកថាលោកយាយលោកតាប្រេតតឹងអញ្ចឹងដែរគ្មានអីក្រៅដល់វានិយាយត្រង់គ្រាទេមនុស្សយើងអស់តែនិយាយត្រង់ហ្នឹងណាញោមត្រីហ្នឹងហើយអញ្ចឹងគឺរឿងអញ្ចឹងហ្នឹងគឺលោកថាសុបាយជាហេតុកំចាត់រោគណាវិជ្ជាសាស្ត្រក៏គេថាអញ្ចឹងដែរវិជាសាស្ត្រក៏គេថាអញ្ចឹងដែរហើយព្រះពុទ្ធក៏ព្រះអង្គមានសម្ដែងបែបអញ្ចឹងដែរអញ្ចឹងរឿងសំបាយនេះគឺជាមជ្ឈបាយដែលវាច្រកចេញរហូតដល់ពេលខ្លះមនុស្ស stress កើតទុកពេកគេឲ្យទៅកន្លែងណាមួយស្រែកឲ្យអស់មកដំហឹងហ្នឹងញោមមែនទេបានតែមកវ៉ាស់ពីរវ៉ាស់លើកត់លើពហិអីអញ្ចឹងទៅឲ្យវាផ្អើលព្រៀបអល់ចាប់អានឹងធូរតិចដែរជាពិសេស stress ជាងគេជាគេពត់ព្រះអង្គគ្រូម្ចាស់អីថ្លៃហ្នឹងពេលខ្លះ stress មែនណានិយាយត្រង់ stress មែនយំហើយសួរថាដេកគុណអញឆានបាយប្រសក់សោះដល់ទេសនាយកទៅបច្ច័យសោះ stress រឿងអីថាលោកមានរឿងរបស់លោកប្រសក់មានរឿងរបស់ប្រសក់អញ្ចឹងណាហើយណាយំអើបើកាន់តែបួសធ្វើជាគៀងធម្មតាយកលុយបច្ច័យតែ4ធំតែខ្លួនធាត់តែខ្លួនទេអត់អីទេតែបើយើងជឿឆ្លាល់រឿងវត្តរឿងអារាមពុទ្ធសាសនារៀនសូត្រអីខ្លះដែររៀងពិបាកដែរពេលខ្លះចង់ដល់ស្រែកអបអល់ព្រៀបដែរហ្នឹងយំថ្មាដើម្បីបញ្ចេញអាវាកង្វល់ក្នុងពោះនេះមកវ៉ាស់ពីរវ៉ាស់ទៅវាធូរបន្តិចណាណាហ្នឹងវាអញ្ចឹងអញ្ចឹងបានថាវាចេញកំហឹងវាចេញកង្វល់វាចេញទុកសោកចឹងដែរមានទៅចប់អីទេតែបាន4បាទឥឡូវនិយាយចប់ទី5ឥន្ទ្រិយសង្វរោប្រមចរិយសអាហារោការសង្រួមឥន្ទ្រីជាអាហារនៃប្រមចរិយធម៌នេះរឿងល្អណាធន់នេះបើទេសយកក្រិតក្រមល្អមែនទែនគឺថាល្អជាងនឹងឆ្ងាយទៀតបើណាល្អឡើងល្អតបងអញ្ចឹងលោកថាបើចង់ប្រព្រឹត្តធម៌ណាបើចង់ធ្វើធម៌ណាត្រូវបិទឥន្ទ្រីជាគ្រឿងធំទាំង6នឹងឲ្យចិត្តសិនបានញោមអានឹងមិនបាច់ចាំទៅភ្នំណាទេមិនបាច់ចាំទៅកន្លែងណាដែរនៅអង្គុយទាំងកត់ហ្នឹងក៏បានដែរក៏ប៉ុន្តែអ្វីសំខាន់ណាជាអង្គនៃសមាធិជាអង្គនៃសមាបត្តិលោកឲ្យបិទច្រកជាគ្រឿងធំទាំង6នៃឥន្ទ្រីដែលថាលើខាងដើមញោមត្រីបិទតិចខ្លះទៅបិទភ្នែកខ្លះទៅបិទច្រមុះខ្លះទៅបិទមាត់ខ្លះទៅប៉ុន្តែញោមណោះបិទភ្នែកលែងឃើញរូបអាហ្នឹងមិនសូវគិតអាចិត្តរបស់យើងលែងសូវគិតអាមែនទេញោមអបត្តជាលែងឮសលេងចិត្តរបស់យើងលែងសូវគិតបិទចំោះលែងហាត់ខ្លាន់ចិត្តយើងលែងសូវគិតហើយអាចិត្តមិនគិតនឹងឯងធ្វើឲ្យចិត្តមូលអារម្មណ៍មូលហើយអង្គនៃសមាធិគេប្រមូលអារម្មណ៍យកស្អីជាកសិនយកស្អីជានិមិត្ត
ហើយបើយើងទៅធ្វើធលលេងអ៊ូ100 200 300អ្នកអញ្ចឹងទៅគាត់ណាចេញពីធមកនិយាយដើមគេដដែលមិនដៅទេនៅរផ្ទះលោកតាមែនទេលោកតាមិនថាចេញពីធហើយនិយាយដើមគេដែរមិនទៅណាឆ្ងាយទេនៅដល់ផ្ទះក៏បានញោមលេងតែអញ្ចឹងដែរទៅខូចធហ្នឹងហើយហ្នឹងប៉ុណ្ណឹងសង្ខេបសង្ខេបឲ្យចាំជួបគ្នាពេលក្រោយនិយាយឲ្យពុះស្ដាប៉ុណ្ណឹងអាត្មាទុកនិយាយលើក្រោយទៀតព្រោះឥឡូវព្រះអង្គគ្រូមហាទេលោកឲ្យនិយាយត្រឹមតែ1ម៉ោងឯងឥឡូវជិត1ម៉ោងហើយបាទអមួយទៀតលោកថាអវិសង្ឃវេទនីមត្តានឹងអាហារោការមិនពូលពាកខុសជាអាហាររបស់មិត្តទាំងឡាយនេះរឿងប៉ិតអីញោមបើយើងរាប់អានគ្នាតលត្រង់គ្នាស្មោះនឹងគ្នាមិត្តខុសប្រាប់ខុសមិត្តត្រូវប្រាប់ត្រូវប៉ុន្តែកុំរបៀបជាមិត្តឡំមែនទេញោមទាំងជីវិតអាជីវកម្មក៏ដោយជីវិតរស់នៅក៏ដោយជីវិតស្អីក៏ដោយបើយើងយល់ថាជាមិត្តជាអ្នករាប់អានហើយញោមកុំគិតថាមនុស្សសុទ្ធតែមានប្រយោជន៍តែមិនទាន់ដល់ពេលដែលត្រូវផ្ដល់ប្រយោជន៍គេក្រគេរាប់អានយើងមានក៏ប៉ុន្តែមិនប្រកាសថាអ្នកក្រនឹងអត់ប្រយោជន៍ទេឧទាហរណ៍ញោមចង់ប្រើពឹងអ្នកក្រនៅស្រែណាញោមទេដល់ពីម្ពិញមកបងអើយបងឯងជួយខ្ញុំតិចវឹងបាយចាំឯងគេដែលលឿនជាងអ្នកមានអ្នកមានគេចេះគេចោះនេះវាចឹងហើយអត់មានអ្នកមានអ្នកអីបិចនឹងកប៉ៅអីតនុយស្អាតមកផ្សែងខ្លោចយើងយករបូជាទេបើក្រៅតែពីអ្នកស្រុកអ្នកភូមិផ្សែងក្រែផ្សែងក្តារផ្សែងតុកហ្នឹងអញ្ចឹងវាមានប្រយោជន៍ទាំងអស់ហើយបើកាលណាយើងយល់ថាជាមនុស្សដែលរាប់អានគ្នាហើយបើយើងគួរបង្កើតនូវភាពស្មោះត្រង់ហ្នឹងឲ្យច្រើនជាងភាពមិនស្មោះត្រង់តែអាហ្នឹងបានល្អមិត្តភក្តិខុសថាខុសមិត្តភក្តិត្រូវថាត្រូវកុំឲ្យពាក្យថាសុកក៏អឺសៅក៏អឺអាហ្នឹងអរេមិនមែនជាមិត្តពិតទេហើយយើងហ៊ានជំទាស់យើងហ៊ានថាយើងហ៊ានប្រាប់យើងហ៊ានណែនាំយើងហ៊ានអប់រំអាហ្នឹងបានល្អណាស់យល់ទេនៅពេលដែលយើងថាគេអាខកគេគិតថាយើងនឹងមិនល្អតែបើអត្តន័យខ្លឹមសារដែលវាឲ្យផលមកជាប្រយោជន៍យើងវិភាគទៅយើងគិតទៅយើងអប់រំទៅកុំឲ្យតែផ្អែមមុខហើយចុងក្រោយហុញយើងធ្លាក់ទឹកបាយបាយទៅញោមបាយបាយនឹងភាសាអង់គ្លេសស្មាច់ចេះថាបាយបាយនិយាយឲ្យនឹងណូឲ្យនឹងអូខេតែប៉ុណ្ណាញោមឲ្យចឹងចង់ទៅរកសុខក្រៅប៉ុន្តែសុខក្រៅទៅកំពុងពឺទៅបានញោមបានឲ្យប៉ុណ្ណឹងនៅ4ទៀតមួយទៀតគេថាសកិច្ចឈាយកិរិយាពហុសច្ចសហារោការធ្វើនៅកិរិយាស្វាធ្យាយជាហានៃអ្នកចេះដឹងណាញោមបើយើងអត់ទៅតែងអត់ប្រឹងប្រែងស្វាធ្យាយទេយើងคลายទៅជាអ្នកចេះមិនកើតទេពពុទ្ធលោកថាមុនមានកាមមិនស្វាធ្យាយជាមន្ទិលផ្ទះមានកាមមិនសម្អាតជាមន្ទិលណាញោមធម៌មានកាមមិនប្រព្រឹត្តប្រតិបត្តិជាមន្ទិលហើយអញ្ចឹងលោកថាបើចង់ឲ្យចេះដឹងតលស្វាធ្យាយចន្តិញមេរៀនណារកទទួលទានប្រឹងប្រែងអីបែបមិនក៏ដោយណាហ្នឹងរឿងសំខាន់ណាញោមរឿងសំខាន់យើងតែងយើងស្វាធ្យាយមុខរបររកទទួលទានអីជីវិតសប្ដងៃគឺយើងត្រូវប្រើនិយាយទៅយើងត្រូវប្រើចំណេះដឹងហ្នឹងតលតែយើងស្លាប់តែហ្មងមកជីវិតញោមมันអាចมันប្រើចំណេះដឹងទេតែភ្លាត់មិនតិចគឺខុសហើយខុសផ្លូវអញ្ចឹងយើងត្រូវមានសតិគ្រប់ពេលតែបងគ្រប់កណៈទេសៈគ្រប់ឱកាសព្រោះណាញោមមកទឹកហូរយើងត្រូវធ្វើខ្លួនជាទឹកបើយើងមិនធ្វើខ្លួនជាទឹកទេយើងបុកច្រាងហើយបុកផ្លូវហើយអញ្ចឹងយើងធ្វើខ្លួនជាទឹកទៅមិនដែលចេះ
មានសម្ពាធពីរបស់ខាងក្រៅទេខ្ញុំឯងចង់យកដបមកច្រកទឹករៀងដបខ្ញុំឯងចង់យកប៉ោតមកដាក់ទឹករៀងប៉ោតខ្ញុំឯងចង់យកកដុងមកដាក់ទឹករៀងកដុងអញ្ចឹងបើធ្វើជាទឹកគឺថាមិនជាបញ្ហាទេហើយនិយាយលើតាក៏ប៉ុន្តែជួនកាលគេច្រកហើយគេយករបស់ចោលក្នុងព្រៃអាហ្នឹងក៏ទឹកមិនល្អដែរបងកណាលឺអញ្ចឹងបែបចង់ឲ្យចប់ហើយអាយ៉ាចប់ហើយនៅ2ទៀតឯងទី8សោសោសាបរិបុច្ឆាបញ្ញាយហារោការស្ដាប់ការសាកសួរជាហារបស់បញ្ញានេះពុទ្ធិកាសុតសុតណាញោមបងថាចង់ចេះចង់ដឹងតល់ទៅស្ដាប់ដាប់ឲ្យសាកសួរសាកសួរឲ្យគិតណាញោមនេះរឿងសំខាន់អញ្ចឹងអង្គធននៅទីនេះគឺចង់សម្ដៅថាបើមានបញ្ញាទៅបានតល់តែយើងប្រឹងស្ដាប់ប្រឹងរៀនប្រឹងគិតខ្មែរយើងថាម៉េចសុចិពលិនឹងឯងណាញោមឲ្យស្ដាប់គេឲ្យកត់ចំណាំឲ្យប្រឹងសាកសួរចាំណាឲ្យលិខិតទុកអីជាដើមនេះគឺជារឿងសំខាន់កុំចាំបញ្ញាយើងណាកុំចាំអញបកាយឲ្យគាត់បើឲ្យចាំពេលហ្នឹងស្អែកឡើងភ្លេចឡើងហ្នឹងអញ្ចឹងសំខាន់យើងមានណូតណូតកត់ទុកអីហ្នឹងក្នុងបញ្ជីអីច្បាស់លាស់ទៅជាពិសេសអ្នកណាខ្ចីប្រមាណខ្ចីប្រមាណហ្នឹងកត់ឲ្យច្បាស់ជៀសវាងមានចំនួនថ្ងៃក្រោយអានេះរឿងសំខាន់ណាហ្នឹងនិយាយរឿងចឹងចឹងបានណាអេគេអត់សងយើងមានកិច្ចសន្យាត្រឹមត្រូវអើបើថាត្រឹម4 5000 10000 4 100000នេះមើលតែគាត់នឹងអត់មែនទេប៉ិតប្រកាសហើយក៏អើធ្វើមិនទេហើយទៅព្រោះអញហូបមួយពេលក៏ប៉ុណ្្នឹងដែរណាញោមបើយើងមានអាចិតហ្នឹងរៀងល្អដែរណាញោមវាធូរស្បើយដឹងតែទាក៏ទាមិនបានហើយទាហើយមានចំនួនទៀត4 5000 ដុល្លារអរេអា4 5000យើងប្រដាត់មេដាយអីត្រឹមត្រូវអានេះអត់កើតទេខ្ញុំគិតថាបងថាអេច្បាប់ត្រូវតែដោះស្រ័យឲ្យតែមានមេដាយមេជើងហើយគឺត្រូវតែដោះស្រ័យអាហ្នឹងទុំមិនក៏ត្រូវតែមានចំនួនខ្លះដែរហើយកុំយករឿងខ្លួនឯងយកមកសួរអាត្មាអាត្មាចូលចិត្តទេអរេអើអត់មានអីទេយ៉ាងហ្នឹងតែយកអារឿងប៉ិតយកមកសួរលោកប្រឡំប្រឡំអរេអើអត់ល្អបងថាចឹងដែរបងថាមើលមនុស្សបើអ្នកនឹងអត់ទេឲ្យទ្រព្យសម្បត្តិកុំរំពឹងថាមកវិញអីបងថាចឹងណាហើយមើលមនុស្សផងបើថាបំរុងឲ្យបើអ្នកនឹងគេមានបានធនធានតែគេសងវិញក៏ឲ្យទៅហើយបើសិនជាអ្នកខ្លះអត់ពិតប្រកបមែនឲ្យបើគេរោមលៀនថាអើអញមានតែ 100,000 ទេម្អូនអញ្ចឹងមិនបាច់ចេញមិនបាច់អីទេម្អូនយក 100,000 ហ្នឹងទៅយើងដឹងថាគាត់គ្មានអីឲ្យយើងហើយគាត់មានតែចិត្តទេណាអញ្ចឹងអញ្ចឹងឲ្យទៅស្មាអញ្ចឹងសិនអ្នករងគ្រោះណារងគ្រោះហ្មងជួនកាលទៅនឹងច្រើនពេកឃើញបរោះចុះបរោះឡើងកោហងមីហងទឹកត្រីហងថាអើយឈប់អស់មកអង្គក្តីខ្លះទៅគាត់តែមួយម៉ាត់មកអង្គក្តីខ្លះស្មាអស់ចិត្តមកតោនយោមកដល់អង្គក្តីឲ្យឲ្យទៅអស់ប្រាប់ដល់យោមកប៉ណ្ណឹងសិនទៅស្មាអស់ដែរហើយទៅរកកន្លែងផ្សេងទៅព្រោះមកអ្នកសុំមុខដែរដែរនេះមកទឹកមក3ដងមកតែអ៊ីហ្នឹងមើលទៅអ៊ីហ្នឹងអត់ដែរដែរដែរហើយឲ្យគាត់ប្រហែលឆ្នាំហើយនៅតែអត់ធាត់អត់ធំសោះអញ្ចឹងខ្ញុំយោមដល់អញ្ចឹងវាអស់កម្លាំងឲ្យដែរណាប៉ុន្តែមានយោមម្នាក់ពីរគាត់មកអង្គុយទោះចាំជួចង់តែគុណឯងសឹងដល់ម៉ោង5ក៏នៅតែអង្គុយចាំតើបានអាត្មាស្ងោចចិត្តគាត់ដែរគាត់ចិត្តធន់អញ្ចឹងបើគាត់ដើរសុំគេបាននៅសុំដល់បានមែននៅគួចចាំឲ្យឲ្យចនិចកាលចឹងឲ្យតាមលទ្ធភាព
បរំលែកចែកពីលោកខ្លះចឹងណាបងនឹងហើយមួយទៀតលោកថាបច្ចៈវេខណាធម្មមានហ្នឹងអាហារោការពិចារណាជាអាហាររបស់ធម៌ទាំងឡាយតាមពិតមួយឃ្លាហ្នឹងណាមួយឃ្លាហ្នឹងបើនិយាយទៅគឺសឹងតែកន្លះម៉ោងហើយថាយើងអត់ពេលនិយាយទេចាំពេលក្រោយហ្នឹងគ្រាន់តែអានឲ្យចប់ទេណាលោកថាការពិចារណាអាហាររបស់ធម៌ទាំងឡាយការពិចារណាជាអាហាររបស់ធម៌ទាំងឡាយយើងគិតមើលអញ្ចឹងបើអធិប្បាយទៅវែងគួរសមដែរអញ្ចឹងយើងពិចារណាទៅគឺធ្វើឲ្យធម៌របស់យើងចម្រើនធម៌របស់យើងរីកឡើងមួយទៀតលោកតាសមាបតិបតិសក្កិណੰអាហារោសក្តីប្រតិបត្តិល្អជាអាហាររបស់ស្ថានសູ້អញ្ចឹងបើកាលណាយើងប្រតិបត្តិល្អត្រឹមត្រូវយើងស្ពុះបាញ់តម្រង់ទៅកាន់សន្តិបត្តិនឹងឯងក៏ប៉ុន្តែឲ្យយើងមានការតម្រង់ចិត្តត្រូវតម្រង់ចិត្តល្អប៉ុណ្ណាអនុមោទនីនឹងឯងនិយាយនឹងនិយាយឲ្យដល់ម៉ោងកុំឲ្យសួរទៀតហ្មងអឺនឹងឯងយំតែយើងអត់សូវចេះយើងមិនធ្វើចឹងត្រូវតែឆ្លាតបើមិនឆ្លាតងាប់តែឡូវណាបែលែកនឹងឯងញោមនិយាយត្រូវគ្នាថ្ងៃណាទៅលេងវត្តអង្គដីកលអង្គដីអត់ទេអូធ្វើមកជីកកាត់ឥឡូវទៅត្មងដល់បាទអរគុណច្រើនណាខ្ញុំកណាចូលរួមច្រើនហើយមានពាក្យខ្លះក៏លឹះលោះអីយ៉ាងណាអធិស្ឋៃព្រោះបើកាត់ពីយាយតាប្រេតតឹងដើមពូនេះគឺហាក់ដូចជាជើងវត្តអង្គដីមួយចំណែកហើយព្រោះទៅរាល់រដូវអត់តញោមនេះទេអត់ដែរទៅអូនៅបាញ់ណាស់ណាញោមក៏ទៅញឹកដែរញោមក៏ទៅញឹកដែរបងស្រីក៏ធ្លាប់ចូលបន់ដែរតាមតែមុខអ្នកណល់តឹងហ្នឹងអ្នកណល់រតឹងក៏ធ្លាប់ចូលបន់ចូលទីនដែរអញ្ចឹងបានថាតតែរៀងថាបោសាត់ជើងវត្តហើយអញ្ចឹងក៏អរគុណច្រើនចំពោះការរតនានិមន្តមកចូលរួមពួកណាអឺជូនបន់កុសលជាពិសេសញោមស្រីដែលមានជំងឺណាស់គាត់ជាពៀបៀតបៀតបៀនទៅណាហើយយាយតាបរិស័ទញាតិញោមទាំងអស់ក៏សូមបានសុខបានសុភ័យទាំងអស់គ្នាព្រោះណាហើយយើងដល់ម៉ោងដល់ពេលហើយខ្ញុំកណាចូលរួមប្រមាណប៉ុណ្ណេះលើលោះខ្វះខាតមានកណាលោកម្ចាស់ព្រះអង្គគ្រូព្រះមហាទេបំពេញសេចក្តីប្រថាអនុមោទនីណាអរគុណណាស់លោកទេសច្បាស់ច្បាស់ញោមប៉ុន្តែផ្លែមេក្រូនេះតើយកបោកគក់ឲ្យមើលទៅទឹកមាត់សើមជោគនិយាយនោះនិយាយពេកហ្មងលោកតាមីក្រូតើយកផ្លែមីក្រូទៅបោកគក់ចេញវាសើមទឹកមាត់ជោគក៏ចិត្តម៉ោងញាតិញោមអាត្មាគ្រាន់តែចង់បញ្ជាក់ខ្លីថាអ្វីដែលជាសារៈសំខាន់នៃការស្វាតជាយពធនេះដើម្បីបានជាទីពឹងជាទីពឹងទីអលឹករបស់យើងទាំងអស់គ្នាប្រពន្ធព្រះអង្គសំដែងវិជ្ជាថាយេកេជេពុទ្ធាងសរណង្កតាទេអ្នកទេកមិសន្តិអបាយភូមាំងសហាយមនៈមានុសង្ឃទេសង្ឃទេវកាយយ៉ាងពោបរិពរិសន្តិទេប្រពុតផងពធផងប្រសង់ផងដែលញាតញោមជ្រះថ្លាហើយយកជាទីពឹងហើយពុទ្ធនិងពធនោះនឹងនាំយើងឲ្យបានទៅដល់សេចក្តីសុខ
ពេលដែលយើងលះលោកនេះទៅកាន់លោកខាងមុខយើងប្រកាសជាកាត់នៅក្នុងស្ថានសួគ៌នឹងមិនលែងឡើយនេះលោកបញ្ជាក់ដល់ម្លឹងណាអញ្ចឹងបាទយើងខំប្រឹងណែយកពុទ្ធពធប្រសងជាទីពឹងនឹងដោយអំណាចថាពុទ្ធពធប្រសងនឹងបានជួយយើងឲ្យបានសុខបច្ចុប្បន្នផងនឹងអស់ជីវិតពេលលោកនេះទៅពុទ្ធពធប្រសងនឹងនាំយើងទៅឋានសួគ៌គឺកំណើតទេវតាគេហៅកំណើតសុគតិពោលហេតុដូច្នោះបានជាយើងឲ្យតែមានអ្នកណាឈឺអីហ្នឹងគឺយកពុទ្ធយកពធយកប្រសងជាទីពឹងនឹងឯងសូមអនុមោទនាបានហើយញោមប៉ុណ្ណឹងចុះឡើងជោគផ្នែកមីក្រូហើយដឹងនិយាយថាមិនទៀតមួយម៉ោងកន្លះហើយហ្នឹងញោមយ៉ាងសុំជាស្័យអភ័យទោសកែលោមានពាក្យពេចន៍មិនសមរម្យដោយប្រការណាសុំអភ័យទោសជូនបុណ្យដល់ឧបាសិកាអៀងហនសូមឲ្យបុណ្យកុសលឯកានពីធម្មទាននិងអមេសទានជួយឧបត្ថម្ភគាំទ្របដិសន្ធិរបស់បុព្វការីជនឲ្យបានចែកឋានផងជាពិសេសទ្រទ្រង់ដល់ញោមអៀងហនផងសូមឲ្យបុណ្យកុសលឯកានពីធម្មទានក្តីព្រះបរិទ្ធក្តីជួយទ្រទ្រង់ឧបាសកាអៀងហនឲ្យបានជន្មាទីគឺយុយឺនយូរកម្លាំងខ្លាំងក្លាបញ្ញាវៀងវៃហើយនៅតែជាមលប់ដល់រជ្ជៈរបស់កូនចៅជានិច្ចនិរន្តរតទៅសូមអនុមោទនាជូនពរយាយតាទាំងអស់គ្នាដំណើរនៃធម៌ទេសនាបានជាឧបនិស្ស័យនៃបញ្ញាកើតជាណានាជុំព្រះបាបធរសុខភាពល្អរួចផុតចាកទុកអាយុវែងទាំងអស់គ្នាធម៌ទេសនាលោកដល់មានប្រមាណប៉ុណ្ណេះសំតាមពេលវេលាអេវ៉ាំង